លោកសេដ្ឋីខ្ញុំមានរឿងចង់ឲ្យជួយខ្ញុំសូមផ្ញើកូនស្រីម្នាក់នេះឲ្យលោកជួយចិញ្ចឹមផងព្រោះនាងគ្មានអ្នកណាទៀតទេសូមលោកសេដ្ឋីមេត្តាផងចោក្រាញ់ហើយឯងទៅណាយើងមិនដែលដឹងថាឯងមានប្រពន្ធកូនទេហើយបើឯងឲ្យយើងចិញ្ចឹមឯងប្រុងរត់ចោលកូនមែនទេមានរឿងអីឲ្យប្រកាសទៅប្រាប់យើងផងមកមើលបើលោកយល់ដល់យើងជាមិត្តនឹងគ្នាសូមលោកកុំសួរខ្ញុំបានទេពេលនេះខ្ញុំសូមតែម្យ៉ាងគត់សូមជួយចិញ្ចឹមកូនស្រីខ្ញុំផងបើអញ្ចឹងក៏បានដែរតែបើឯងចង់មកយកនាងទៅពេលណាក៏បានដែរណាយើងឲ្យតែឯងវិញតែយើងនឹងស្រឡាញ់កូនស្រីរបស់ឯងដូចជាកូនស្រីយើងដែរតែប៉ុណ្ណេះកូនប្រុសយើងមានគ្នាលេងជាមួយហើយនៅពេលដែលនាងអាយុ18ឆ្នាំសូមលោកសេដ្ឋីបកលរបស់នេះទៅឲ្យនាងផងខ្ញុំសូមលាលោកសេដ្ឋីសិនហើយរបស់នាងគឺវាមានតម្លៃខ្លាំងណាស់អាក្រាញ់ណែឈប់សិនអាក្រាញ់លោកសេដ្ឋីហេតុអីគាត់ធ្លាក់ខ្លួនដល់ម្លឹងពីមុនគាត់មានបានខ្លាំងណាស់ហើយកូននឹងលោកគិតយ៉ាងម៉េចទៅបើលោកជំទាវមើលថែនោះខ្ញុំគិតថាមិនងាយទេស្រួលរឿងដោយសារតែកូនស្រីនេះទៀតផងណាយើងដឹងតែបើមិនទទួលក៏វាមិនកើតដែរយើងនឹងមើលថែនាងលុះដង្ហើមចុងក្រោយរបស់យើងទៅចុះសល់ប្រមាណទៀតយើងបកលឲ្យឯងមើលថែនាងជំនួសហើយបាទលោកសេដ្ឋីលោកបងនេះគឺជាកូនអ្នកណាហ្នឹងឬមួយជាកូនរបស់លោកបងនិងស្រីផ្សេងអត់ទេអូនឯងជួយមើលថែនាងផងទៅនាងគ្មានអ្នកណាទៀតទេអាក្រាញ់យកនាងមកឲ្យបងមិញនឹងឯងច្បាស់ហើយថាជាកូនរបស់អាក្រាញ់នោះបើលោកបងមិនកុហកខ្ញុំទេនោះខ្ញុំនឹងគិតម្ដងទៀតតែបើផ្ទុយពីនេះទៅវិញនោះខ្ញុំមិនទទួលឡើយហើយម្ដាយរបស់ក្មេងតូចនេះនឹងហិនហោចគ្មានដីកំលោកបងដឹងច្បាស់ពីខ្ញុំហើយណាបងដឹងហើយអូនឯងចាំគេជាមួយនឹងកូនយើងផងទៅពេលដែលធំពួកគេលេងជាមួយនឹងគ្នាបានហើយកូននេះស្អាតណាស់តាហើយយ៉ាមានរបស់ច្រើនដែរតានេះយើងនឹងទុកវានាងក្មេងតូចយើងនឹងចិញ្ចឹមឯងឲ្យធ្វើជាកញ្ចះកូនប្រុសរបស់យើងអូនចិញ្ចឹមកូននេះក៏បានដែរតែមិនអាចឲ្យស្មើនឹងកូនប្រុសយើងបានឡើយគឺត្រឹមតែជាអ្នកបម្រើតែប៉ុណ្ណោះយើងនឹងចិញ្ចឹមឯងឲ្យរ៉ាប់រងការងារផ្ទះនេះទាំងអស់ទោះបីជាយើងនេះមិនដឹងច្បាស់ថាឯងជាកូនអ្នកណាឲ្យប្រកាសក៏ដោយចាស់នាងកែវថយចេញទៅកុំចិត្តលោកពុកពេកលោកពុកមានកូនតែម្នាក់ទេគឺយើងចំណែកនាងជាកូនបញ្ញាកុំចង់មកតោងយើងនៅមើលមុខទៀតយើងនិយាយមិនលឺទេអីនាងមានតិចទុកធ្វើអីទៅបើកឲ្យធំស្ដាប់យើងនិយាយគ្រប់ពេលផងអ្នកប្រានិយាយមិនព្រោះទេចិត្តបើកតិចស្ដាប់នេះខ្ញុំឈប់លេងចូលជាមួយហើយនាងជាអ្នកបម្រើយើងកុំផ្ដេសផ្ដាស់ប្រយ័ត្នយើងមិនឲ្យបាយស៊ីទៅកុំអាងលោកពុកស្រឡាញ់ហើយមកម្លងក្បាលយើងនោះខ្ញុំយល់ហើយអ្នកប្រាកូនដូចតែគ្នាតើមកចិត្តពុកទាំងពីរមកកូនធំដែរហើយត្រូវចេះស្រឡាញ់គ្នាណាកូនឌីឯងត្រូវចេះស្រឡាញ់ប្អូនឲ្យបានច្រើនណាកូនព្រោះឯងគ្មាននរណាក្រៅពីនាងទេកូនត្រូវចេះអាណិតស្រឡាញ់នាងផងនាងស្លូតបូតណាស់កុំស្ដីបន្ទោសឲ្យនាងយ៉ាងណាក៏នាងនៅតែតាមកូនដែរចុះបើកូនវិញត្រូវគេស្ដីបន្ទោសអញ្ចឹងនោះតើកូនគិតយ៉ាងណាដែរលោកពងគឺកូនខឹងរករឿងឲ្យណាណៃម្ដងចំណែកនាងកែវវិញកូនចូលចិត្តអាចិត្តត្រង់ចិត្តល្អនឹងហើយលោកពងចិត្តល្អពេកគេធ្វើបាបរហូតហ្នឹងសំបីតែអ្នកម៉ែក៏ធ្វើបាបនាងដែរអ្នកដែលធ្វើបាបនាងគឺជាកូននឹងហើយបើកូនស្រឡាញ់នាងតែបន្តិចនោះនាងច្បាស់ជាសប្បាយចិត្តជាងនេះទៅទៀតលោកបងកូនមិនខឹងនឹងបងដីទេគាត់ចិត្តល្អជាមួយខ្ញុំដែរតែរបស់ឆ្ងាញ់គាត់ឲ្យកូនហូបតែរហូតនឹងគ្រាន់តែគាត់ចូលចិត្តស្ដាប់លោកជំទាវស្ដីថៃកូនដូច្នេះហើយតើបងឌីនិយាយតាមតែកូនឌីតើជាការពិតដោយកូនកែវនិយាយទេបាទលោកពុកមែនហើយតែកូនឈប់និយាយទៀតហើយលោកពុកកំខឹងកូនអីណាមិនអីទេកូនដឹងខុសគឺល្អបំផុតហើយកូនមានតែពីរនាក់ត្រូវចេះស្រឡាញ់គ្នាណាកូនបាទលោកពុកនាងកែវនាងឯងគ្មានតិចទេអីយើងប្រាប់ថាកុំឲ្យទៅរំខានលោកបងតែឯងនេះមិនស្ដាប់យើងអីបន្តិចទេនាងឯងក្បាលរឹងណាស់កុំកាត់រម៉ៃនាងឯងពេកណាបានយើងយកមកចិញ្ចឹមវាជាបុណ្យរបស់នាងឯងពេកហើយកុំប្រហើនលោកជំទាវ
ខ្ញុំគ្រាន់តែនឹកលោកពុកពេងទៅតែជួបគាត់តែបើលោកជំទាវមិនសប្បាយចិត្តទេនោះខ្ញុំលែងហ៊ានហើយសំតែលោកជំទាវកុំវាយខ្ញុំទៅបានហើយបើមិនចង់ឈឺសាច់ទៀតទេឈប់ទៅចិត្តលោកបងទោះបីអ្នកណាហៅក៏ដោយចោះយល់ទេចាលោកជំទាវខ្ញុំលែងផ្ចាញ់ហើយ នាងលោកជំទាវធ្វើអីនាងកែវទៀតហើយម្ដងនេះខ្ញុំត្រូវទៅប្រាប់លោកសេដ្ឋីហើយ ស៊ុយមិនមែនជារឿងឯងទេទោះបីយើងធ្វើអីនឹងកែវក៏ឯងគ្មានសិទ្ធិមកហាមយើងដែរយើងជាអាណាព្យាបាលរបស់វាឯងក៏ដឹងយើងនេះចង់ឲ្យវាស្លាប់ក៏បានដែរណា ជីវិតមនុស្សទាំងមូលណាលោកជំទាវមិនមែនជាសម្ោចតូចៗនោះទេបើលោកជំទាវធ្វើអីនាងទៀតខ្ញុំមិននៅស្ងៀមទេបើមិនពេញចិត្តខ្ញុំយកនាងទៅនៅផ្ទះតូចក៏បានដែរដើម្បីកុំឲ្យលោកជំទាវរំខានចិត្តបើមិនស្រឡាញ់នាងទេគួរតែនៅឲ្យឆ្ងាយពីគ្នាទៅលោកជំទាវ ស៊ុយឯងជាឪយើងឬយ៉ាងម៉េចទៅនិយាយគ្មានបានការមិនគោរពយើងហាសូមកុំគិតថាយើងធ្វើអ្វីឯងមិនបានឲ្យសោះណាឯងនេះផ្កើនទៀតហើយយើងមិនទុកឯងទេចំណែកនាងកែវឯងយកទៅណាក៏យកទៅយើងមិនខ្វល់ទេណានាងកែវឯងទៅចោះបើឯងរមើលគុណនឹងយើងអត់ទេលោកជំទាវខ្ញុំនៅទីនេះបំរើលោកជំទាវនៅបងឌីពូសយខ្ញុំនៅទីនេះបានមិនអីទេណាពូ នេះក្មួយអាចនៅបានទៀតអីចុះបើលោកជំទាវវាយទៀតនោះក្មួយធ្វើយ៉ាងម៉េច មិនអីទេពូចាត់ទុកថាម្ដាយវាផ្ដាច់កូនទៅចុះណាពូណាឃើញទេសំបីតែក្មេងវាក៏ចេះដឹងគុណយើងដែរមិនដូចមនុស្សកញ្ចាក់ក្បាលទេគ្មានកតញ្ញូសោះចិញ្ចឹមបំបងបាយ លោកជំទាវខ្ញុំមិនចង់ខ្វះការគោរពទេតែមកពីខ្ញុំទប់ចិត្តលោកជំទាវធ្វើបាបនាងកែវពេកមិនបាននេះបើសិនជាដឹងដល់ប៉ូលីសនោះមិនដឹងថាល្អយ៉ាងណានោះទេព្រោះហិង្សាទៅលើក្មេងឬមួយក៏កេងប្រវាញ់កម្លាំងពលកម្មក្មេងនោះអី យ៉ាងណាយើងចិញ្ចឹមវាដោយដៃរបស់យើងគ្មានអ្នកណាហ៊ានជាមួយយើងទេឯងសួរនាងទៅថានាងចង់ឲ្យខ្លាចតែជាអញ្ចឹងដែរទេ លោកជំទាវយកក្មេងមកគំរាមខ្ញុំហី យើងនិយាយគឺជាការប៉ិនឯងទទួលយកមិនបានមែនទេអាស៊ុយឯងសួរវាទៅបានហើយពូរឿងនេះពូកុំអារម្មណ៍អីណាខ្ញុំអាចយករួចខ្លួនបានណាពូឥឡូវនេះពូទៅមើលថែលោកពងបន្តិចទេក្រែងគាត់ត្រូវការអ្វីឲ្យលោកពូជួយណា អាស៊ុយឯងឲ្យក្មេងបញ្ជាក្បាលហើយ លោកជំទាវកុំឲ្យខ្ញុំដឹងតែធ្វើបាបនាងកែវទៀតឲ្យសោះណាខ្ញុំអត់និយាយលេងទេពូទៅសិនហើយណាកែវ ឯងក៏រត់បើមែននឹងកែវអាចដេញអាស៊ុយបានបើមិនអញ្ចឹងទេនោះយើងហត់មកនិយាយជាមួយវាខ្លាំងណាស់ឯងទៅធ្វើការឯងចោះចាលោកជំទាវ កែវពុកមិនរស់ទេកូនត្រូវមើលថែខ្លួនឯងឲ្យបានល្អបំផុតណាកូនបើសិនជាពុកបង្កើតរបស់កូនមកយកទៅវិញកូនទៅជាមួយគេចុះណាកូន លោកប៉ងកូនមិនទៅណាទេកូននៅទីនេះកូននៅទីនេះជាមួយលោកប៉ងកំកាត់អីអសន្នណាលោកប៉ង ស្ដាប់ពុកណាកូនពុកដឹងថារាល់ថ្ងៃនេះកូនពិបាកណាស់ទៅហើយតែកូនស៊ូបានកុំពិបាកទៀតអីណាកូនអាស៊យរឿងដែលយើងផ្ដាំផ្ញើឯងនោះចាំដល់ពេលចាំធ្វើឯងឮទេបាទលោកសេដ្ឋីរឿងនេះខ្ញុំយល់ហើយ លោកប៉ងកុំស្លាប់ចាស់កូនអីណាលោកប៉ងឯងមើលថែកែវឲ្យបានល្អផងណាយើងទុកចិត្តលើឯងហើយយើងលាឯងសិន លោកបងស្លាប់ចោលអូនហើយលោកបងអើយនាងកែវមីក្មេងចង្រៃតាំងពីនាងឯងចូលមកនៅក្នុងផ្ទះយើងគឺមានតែរឿងឥតឈប់ឈរឥឡូវនេះលោកបងឈឺស្លាប់ទៀតនាងឯងមើលថែគាត់របៀបណាហ៎បានជាគាត់ស្លាប់បែបនេះហ่าនាងកែវមីក្មេងរបើគុណយើងនឹងសម្លាប់នាងឯងចោលហើយយើងនឹងសម្លាប់នាងឯងអើយនាងកែវអូយឆើណាស់លោកជំទាវបានហើយលោកជំទាវខ្ញុំឆើណាស់ លោកជំទាវឈប់ទៅរឿងនេះមិនអាចបន្ទោសក្មេងបានទេចុះលោកជំទាវវិញបានបំពេញតួនាទីជាប្រពន្ធល្អដែរទេលោកជំទាវដែលមើលថែលោកសេដ្ឋីដោយផ្ទាល់ដៃបានម្ដងទេលោកជំទាវដើរលយឆាយហឺហាលើគំនរទ្របលេងល្បែងរាល់ថ្ងៃនៅមានមុខមកបន្ទោសគេទៀតលោកជំទាវចិត្តយៈអាស៊ុយអាកញ្ចេះកុំមកបដៅយើងណាយើងមិនខុសនាងកែវដឹងហើយដែលមើលថែមិនបានល្អនោះស្រួលនាងនេះវាដាក់ថ្នាំសម្លាប់ផងក៏មិនដឹងដែរអ
អត់ទេខ្ញុំមិនបានធ្វើទេលោកជំទាវយល់ខុសហើយឯងស្លាប់ទៅនេះកែនាងចង្រៃលោកបងបន្ទាប់ពីលោកសេដ្ឋីព្រិនស្លាប់ទៅ បើជុំគ្នាអស់ហើយខ្ញុំនឹងនិយាយសរុបតែម្ដងព្រោះលោកសេដ្ឋីបានកែបណ្ដាំមរតកខ្លះមុននឹងលោកសេដ្ឋីស្លាប់ទៅលោកជំទាវច័ន្ទក្មេងស្រីឈ្មោះកែវនៅដែរទេឲ្យចូលមក នេះលោកនិយាយអីហ្នឹងវាមិនមែនជាកូនរបស់ខ្ញុំទេវាគ្មានចំណែកឡើយបានតាមតែខ្ញុំឲ្យបាច់ទឹកធំធាត់ដល់វានោះរាល់ថ្ងៃនេះចាត់ទុកថាជាកូនបុនវាណាស់ទៅហើយមិនចាំបាច់ហៅវាទេ បើសិនជាមិនគ្រប់សមាជិកទេខ្ញុំមិនអាចប្រកាសបណ្ដាំគេមរតកនេះបានទេលោកជំទាវ អើយនេះលោកហ៊ានទេ មិនអីទេលោកស្នាចាំខ្ញុំហៅនាងក៏បានដែរ អាសយអញហ៊ានមែនទេ លោកជំទាវបណ្ដាំគេមរតកទាំងអស់គឺបានធ្វើម្ដងរួចទៅហើយលោកជំទាវក៏ដឹងដែរតែខ្ញុំមកថ្ងៃនេះគឺចង់ប្រកាសបណ្ដាំគេមរតកថ្មីមួយទៀតទី1លោកសុយបានទទួលជាកូនចិញ្ចឹមម្នាក់ដែរលោកត្រូវបានទទួលដី10ហិកតាដោយដីស្រែ5ហិកតានិងដីចម្ការ5ហិកតាផ្ទះ2ខ្នងធំនិងរោងលក់កណាត់មួយកន្លែងចំណែករបស់ទ្រព្យផ្សេងវិញគឺជាចំណែករបស់លោកជំទាវនិងកូនប្រុសដដែល ចុះអ្នកកែវគ្មានអ្វីទេតែហើយអ្នកកែវមកធ្វើអីទៅឬមួយក៏ មានតាលោកជំទាវគឺទី2ទ្រព្យសរុបនៅ6ខេត្តនោះគឺជារបស់នាងកែវទាំងអស់ នេះច្រើនដល់ម្លឹងផងហ៎លោកស្នាយើងមិនព្រមទេកម្លាំងញើឈាមរបស់យើងមិនឲ្យវាទេ លោកជំទាវច្បាស់ហើយថាជាកម្លាំងរបស់លោកជំទាវនោះយកល្អស្ដាប់លោកស្នាឲ្យអស់សិនទៅនៅរឿងសំខាន់មួយទៀតគឺផ្ទះធំនេះក៏មានចំណែកនាង 30% ដែរគ្មាននរណាដេញសមាជិកម្នាក់ចាញ់ឡើយលុះត្រាតែគេពេញចិត្តនឹងចាញ់ដោយខ្លួនឯងចំណុចសំខាន់នោះបើចង់ឲ្យទ្រព្យទាំង6ខេត្តនោះជារបស់គ្រួសារនេះគឺត្រូវឲ្យកូនប្រុសឈ្មោះឌីរៀបការជាមួយនឹងនាងកែវនៅពេលដែលនាងអាយុ18ឆ្នាំ លោកថាយ៉ាងម៉េចហ្នឹងមនុស្សមិនស្រឡាញ់គ្នាផងឲ្យរៀបការជាមួយគ្នាយ៉ាងម៉េចនឹងកើតហើយម្យ៉ាងទៀតយើងក៏មិនយកកូនក្រៅខោមកធ្វើជាកូនប្រសារយើងដែរ ពេលនេះខ្ញុំអស់តួនាទីហើយខ្ញុំលាសិនហើយបានយ៉ាងម៉េចទៅហើយលោកជំទាវក្តៀនមតិហើយហ៎ លោកជំទាវប្រុងប្រៀបទៅបើកាលណានាងកែវបានខ្លាយជាកូនប្រសារផ្ទះនេះនោះវាពិតជាសប្បាយហើយលោកជំទាវ កុំសម្ដីថ្លោដាក់យើងមិនអាចបានទ្រាំបន្តិចតួចជាកូនចិញ្ចឹមឡើងត្រឹងនោះទេចាំដល់ពេលនឹងសិនទៅពុសាយហេតុអ្វីក៏លោកពុកធ្វើដូច្នេះខ្ញុំចង់បានអ្វីនោះទេសុំត្រឹមតែបាននៅទីនេះតែបានហើយ វាជារបស់ក្មួយណាកុំប្រកែកបើក្មួយមិនយកតើក្មួយរស់នៅដោយរបៀបណាទៅក្មួយរបស់យើងមានទៅហើយឲ្យគេធ្វើអី តែលោកជំទាវចិញ្ចឹមខ្ញុំមករហូតនេះទ្រព្យប៉ុណ្ណឹងក៏មិនច្រើនទេពូបើអញ្ចឹងចាំយើងទុកឲ្យទៅចោះលោកនាងកែវអាយុ18ឆ្នាំប្រដេ24ឆ្នាំនេះបងធ្វើអីហ្នឹងចេញឲ្យឆ្ងាយពីខ្ញុំតិចទេបើលោកជំទាវឃើញពួកខ្ញុំត្រូវបាច់ខ្នងទៀតហើយនេះ នេះអូនមិនស្រឡាញ់បងទេហ៎រឿងអ្នកម៉ែទុកម្ដុំសិនទៅមកគិតរឿងពួកយើងវិញ អត់ទេបងចេញទេខ្ញុំសុំតើណាបងក្រោកឡើងមក បងស្រឡាញ់អូនក៏ដឹងដែរតាមិនក៏តែងតែបដិសេធនឹងបងរហូតអញ្ចឹងបងមិនខ្វល់ថាអ្នកម៉ែគិតយ៉ាងណានោះទេសំខាន់គឺបងស្រឡាញ់អូន ផ្អែមល្ហែមដូចទឹកឃ្មុំអញ្ចឹងណោះម៉ែប្រាប់កូនច្រើនដងហើយថាកូននេះមិនអាចយកនាងនឹងមកធ្វើជាប្រពន្ធបានទេហើយនាងឯងក៏អញ្ចឹងដែរកុំឲ្យដៃឲ្យជើងកូនប្រុសយើងពេកគ្មានថ្ងៃទេនាងចេញទៅវិញទៅយើងមានការនិយាយជាមួយកូនប្រុសយើងចាលោកជំទាវកូនប្រុសគិតយ៉ាងណាទៅរឿងនាងកែវបើលេងសើចជាមួយនឹងវាបានតែមិនអាចយកជាប្រពន្ធបានទេឯនេះត្រូវមាននារីណាម្នាក់ដែលស័ក្តិសមជាងនេះ អ្នកម៉ែកូនដឹងតាកូនគ្រាន់តែលេងសើចជាមួយនឹងនាងទេកូនមិនបានស្រឡាញ់នាងឯណាមនុស្សស្រីដែលកូនស្រឡាញ់នោះកូននឹងនាំមកជួបពេលឆាប់នេះហើយកែវធ្វើអីហ្នឹងឬមួយក៏ត្រូវលោកជំទាវវាយទៀតហើយ អត់ទេពូគឺរឿងបង្ដេញតែខ្ញុំគួរគិតយ៉ាងណាទេពូលោកជំទាវមិនព្រមទេតែគាត់ស្រឡាញ់ខ្ញុំក៏ពេញចិត្តដែរ កែវឯងស្ដាប់ពូឲ្យច្បាស់ណាអ្នកប្រុសមិនបានស្រឡាញ់ឯងទេគេមានគូស្នេហ៍ហើយឯងកុំចាញ់បោកអ្នកប្រុសអីតែខ្ញុំ ឥឡូវអញ្ចេះទៅឯងធ្វើធម្មតាចាំមើលទៅមុខបន្តិចទៅតើអ្នកប្រុសយកគូស្នេហ៍មកឲ្យលោកជំទាវមើលដែរទេព្រោះពូដឹងថា
ឯងមិនស័ក្តិសមនឹងអ្នកប្រុសទេមនុស្សដែលលោកជំទាវមិនពេញចិត្តហើយគឺមិនអាចចូលក្នុងគ្រួសារនេះបានទេ រឿងនេះខ្ញុំនឹងសាកគិតសិនណាពូតើខ្ញុំត្រូវធ្វើយ៉ាងណាទេណែបើឯងតាក់ទងនឹងអ្នកប្រូឌីបានហើយនោះឯងត្រូវធ្វើយ៉ាងណាឲ្យគេទុនចិនព្រមប្រគល់ទ្រព្យឲ្យឯងឲ្យអស់ដើម្បីឲ្យយើងនេះបានខ្លះដែរណាម៉ែអ្នកប្រូឌីមិនខ្វះនោះទេទ្រព្យនោះលោកណែស្រឡាញ់ខ្ញុំខ្លាំងណាស់ម៉ែចាំតែមើលចាស់រឿងនេះខ្ញុំមិនឲ្យខាត់បងនោះទេបន្តិចទៀតខ្ញុំទៅផ្ទះគាត់ហើយណាម៉ែអូម៉ែគាត់មកដល់ហើយនោះ ជំរាបសួរអ្នកមីងខ្ញុំមកយកអូនបោះស្បានទៅជួបនឹងអ្នកម៉ែរបស់ខ្ញុំ មីងនេះមិនថាអីទេអ្នកប្រុសនាំកូនមីងទៅចោះមើលថៃប្អូនផងណាកូន បាទមីងបើអញ្ចឹងខ្ញុំសុំលាហើយ ប្រឌីនាំបោះស្បានមកផ្ទះរបស់ខ្លួនជំរាបសួរលោកជំទាវអាយ៉ាខ្ញុំពិតជាសំណាងណាស់ដែលបានខ្លាចជាកូនប្រសាផ្ទះនេះម៉ែសង្ឃឹមថាពួកឯងមិនបោកប្រាស់ភ្នែករបស់ម៉ែទេបោះស្បាឯងច្បាស់ទេថាឯងនេះមានតែកូនប្រុសរបស់យើងម្នាក់គ្មានពាក់ព័ន្ធនឹងនរណាទៀតចាលោកជំទាវម៉ែកូនគ្មានទេគឺមានតែបង្ឌីនេះហើយជាម្ចាស់ជីវិតរបស់ខ្ញុំនោះខ្ញុំមានសាក្សីរស់គឺម៉ែរបស់ខ្ញុំណាលោកជំទាវម៉ែយើងលើមកថាឯងមានដីច្រើនកន្លែងគួរសមដែលអាចអំណោយផលបានយ៉ាងល្អរាល់ថ្ងៃឯងជួលឲ្យគេឬក៏ធ្វើខ្លួនឯងដែរទៅហេតុអីក៏លោកជំទាវសួរពីរឿងដីនោះទៅវិញអូចាខ្ញុំជួលឲ្យគេហើយលោកជំទាវម៉ែព្រោះផ្ទះរបស់ខ្ញុំមានតែស្រីស្រីតែបើមានបង្ឌីវិញនោះខ្ញុំដកយកដីនោះមកវិញហើយឆ្លាតក្រនបើនាងជើងល្អប្រឌីម៉ែនិយាយតាមត្រង់ណាម៉ែមិនសូវពេញចិត្តនឹងនាងប្រហែលទេអត្តចរិតនាងគឺមិនសូវល្អសោះ អ្នកម៉ែមិនអីទេរឿងនេះកូនចេះគិតគូរហើយយ៉ាងណាក៏នាងជាមនុស្សដែលស័ក្តិសមនឹងកូនហើយស្រឡាញ់កូនបំផុតដែរ នាងកែមកដល់ឃើញដូច្នេះហើយជំទាវច័ន្ទក៏និយាយឌឺដងឲ្យនាងកែតែយ៉ាងណាក៏ឯងត្រូវរៀបការដែរព្រោះម៉ែចង់បានចៅពោឆាប់ឆាំនាងកែបានលើកដូច្នេះហើយក៏ធ្លាក់កែទឹកពីដៃរបស់នាងធ្វើឲ្យប្រឌីភ្ញាក់ព្រែន អាយ៉ាហាមិនហើយកែវមិនអីទេហ៎ ឯនេះធ្វើការរបៀបណាគ្រាន់តែកែទឹកមួយក៏កាន់មិនជាប់ដែរចេញពីមុខយើងទៅយឺនាងនេះបោះស្បាមើលមុខនាងកែវដល់ឆ្ងល់ហើយក៏និយាយថាខ្ញុំមើលតែនាងស្អាតបាត់ណាស់ជាក្មួយរបស់ជំទាវម៉ែមែនទេឬក៏ជាអ្នកបម្រើទេនាងឯងចង់ដឹងរឿងគ្រួសារយើងហើយហ៎មិនតន់រៀបការផងចង់ដឹងគ្រប់រឿងទៅហើយឬមួយក៏ឯងនេះចង់ជំនួសយើងទៅហើយ ឃើញទេអូនធ្វើឲ្យអ្នកម៉ែខឹងឲ្យតល់តែបានអ្នកម៉ែកុំប្រកាន់នឹងនាងអីនេះដោយសារតែសួរត្រង់ដោយមិនបានគិន មែនហើយជំទាវម៉ែសុំតបផងចាកុំឲ្យយើងថាម៉ែព្រោះឯងនៅមិនតន់រៀបការទេហើយរឿងរ៉ាវក្នុងផ្ទះនេះក៏អញ្ចឹងដែរឯងបិទមាត់ឲ្យចិត្តបន្តិចទៅយើងមិនចូលចិត្តអ្នកណាសួរនាំនឹងចេះដឹងរឿងគេច្រើនទេជាជំទាវមើលទៅកំរិះខ្លាំងណាស់តែណាហើយស្ដីឲ្យសិនចាស់កុំឲ្យដល់វេនយើងមនុស្សដូចយើងនេះមិនឲ្យអ្នកណាមកត្រួតត្រាលើក្បាលបានទេការកំសត់របស់យើងបានត្រឹមតែអង្គុយសម្រាប់ទឹកភ្នែកតែប៉ុណ្ណោះគ្រប់យ៉ាងខ្ញុំជាអ្នកខុសមែនទេអាណាតែពាក្យសន្យាថាស្រឡាញ់នោះបើលោកប្រុសមិនពេញចិត្តលោកប្រាប់ត្រង់ក៏បានដែរ កែវបងរឿងនេះអូនក៏ដឹងដែរបើបងមិនធ្វើអញ្ចឹងទេពួកយើងមិនអាចជួបគ្នាបានទេបងមិនបានបោកក្តីស្រឡាញ់របស់អូនទេអូនជឿចិត្តបងចុះណា បានហើយរឿងនេះខ្ញុំឈប់គិតហើយឈប់ធ្វើខ្ញុំត្រូវមកលោកជំទាវច្រើនជាងនេះទៀតទេយ៉ាងម៉េចមកទួញសោកអីនៅទីនេះមិនធ្វើការទេនាងកែវកុំថ្លើមធំពេកណានាងក៏ដឹងថាកូនប្រុសយើងមិនអាចយកនាងឯងជាប្រពន្ធបានទេចំណែកទ្រព្យសម្បត្តិរបស់នាងឯងនោះចាំយើងចាត់ចែងឲ្យទៅចោះ តើរឿងនេះអ្នកម៉ែចាត់ចែងយ៉ាងម៉េចទៅ កូនត្រូវរៀបការតាមបណ្ដាំរបស់ពុកឯងនឹងហើយបើវាមានកូនទ្រព្យនោះគឺជារបស់ឯងទាំងអស់ចំណែកនាងបុស្បានោះឯងបញ្យល់នាងឲ្យយល់ផងទៅព្រោះម៉ែក៏មិនចង់ឲ្យទ្រព្យរបស់នាងកែវធ្លាក់ទៅលើនរណាបានដែរក្រៅពីកូនរបស់ម៉ែ បាទអ្នកម៉ែកូនយល់ហើយលោកជំទាវចាត់ខ្មៅម្ល៉េះចង់បង្ខំឲ្យនាងកែវរៀបការចង់បានទ្រព្យផងហ៎រឿងនេះខ្ញុំនឹងប្រាប់ការពិតដល់នាងហើយ ឯងគិតមើលទេបើរឿងនេះកើតឡើងមែននោះតើនាងកែវវាសប្បាយចិត្តឬមួយក៏វាកាត់ទុងវាជាមនុស្សដឹងគុណណាស់វាស្ដាប់តាមយើងគ្រប់រឿង លោកជំទាវកុំជ្រុលពេកអីកុំឲ្យខ្ញុំអស់ការអត់ទ្រាំណាជាចាស់ជាទុំគួរណាតែចេះយល់ដល់ចិត្តអ្នកនៅក្នុងផ្ទះផងកុំធ្វើអីអាងខ្លួនធំស្រួលមិនស្រួលវាដុនដាបពេលណាមួយផងក៏មិនដឹង ឯងដាក់ទំនេរយើងមែនទេហាក់អសយបើមានរឿងចឹងកាត់ឡើងមែននោះគឺចង្រៃមកពីឯងនឹងហើយព្រោះឈ្មោះរបស់ឯងនឹងវាសយអាសយ លោកជំទាវប៉ិនប្រសពយកខ្លួនត្រូវខ្លាំងណាស់ខ្ញុំអត់សរសើរមិនបានទេ
តែណាហើយបើលោកជំទាវចរិតបានអញ្ចឹងទៅហើយខ្ញុំត្រូវទៅនៅឲ្យឆ្ងាយបន្តិចទៅបាន តែចាស់យើងនេះមិនបានហៅឯងទេបើគុំតែឯងមានឈ្មោះក្នុងបញ្ជីគ្រួសារយើងម្ល៉េះឯងគ្មានមុខមកជេរយើងបានឡើយអើយលោកបងហើយលោកបងស្លាប់ទៅហើយនៅឲ្យអូនវេទនាជាមួយនឹងអាពួកកញ្ចេះអស់នេះទៀតអើយខ្ញុំពិតជាហត់ខ្លាំងណាស់យ៉ាងមិនទៅហើយនាងបុស្បាតាំងពីមកវិញឯងដូចជាមិនសប្បាយចិត្តសោះតើឯងមានរឿងអីទៅម៉ែលោកជំទាវមើលទៅដូចជាមិនពេញចិត្តនឹងខ្ញុំទេដូចជាយកខ្ញុំទៅផ្ចាញ់ផ្ចាននឹងនរណាម្នាក់អញ្ចឹងតែខ្ញុំមិនអីទេសំខាន់គឺបងដេកស្រឡាញ់ខ្ញុំហើយរឿងមួយទៀតនោះដែលខ្ញុំមិនទាន់ដឹងច្បាស់នាងកែម្នាក់នោះតើមានអីពាក់ព័ន្ធនឹងបងដេកទេតែដែលនាងធ្វើកែធ្លាក់ពីដៃនោះគឺគាត់ដូចជាបារម្ភនឹងនាងខ្លាំងណាស់តែគាត់ខ្លាចលោកជំទាវក៏ដកថយទេណែកូនតិចទៅមិនអញ្ចឹងទេពួកយើងគ្មានកន្លែងជ្រុកទេណាកូនយ៉ាងណាម៉ែនឹងជួយឲ្យឯងរៀបការឲ្យបានម៉ែខ្ញុំមិនចោះចាញ់ទេខ្ញុំត្រូវយកបងដេមកធ្វើជាប្តីឲ្យបាននរណាក៏មិនអាចហាមឃាត់ខ្ញុំបានដែរនេះបានស័ក្តិសមជាកូនរបស់ម៉ែណែថ្ងៃនេះឲ្យលុយម៉ែខ្លះមកណាដើម្បីយកទៅកក់គ្រឿងពេជ្រមួយឈុតនួក្រែងតិចទៀតមានកម្មវិធីរបស់កូនម៉ែនឹងបានពាក្យបង្អួតគេនឹងណានាងកែវនាងឯងក្បាលរឹងណាស់យើងនឹងវាយនាងឯងម្ដងប្រូឌីក៏អញ្ចឹងដែរធ្វើខ្លួនជាច្បាយឲ្យស័ក្តិសមបន្តិចទៅបើលឺដល់ក្រុមការងាររបស់កូនវាអាចធ្វើឲ្យបាត់បង់ភាពទុកចិត្តពីអ្នកផ្សេងបានអ្នកម៉ែខ្ញុំបាននិយាយជាមួយអ្នកម៉ែហើយតាហើយនាងក៏យល់ព្រមដែរវាមិនខុសទាស់អីទេបើនាងជាប្រពន្ធអ្នកបម្រើម្នាក់ទៀតនោះនាងកែវឯងសុខចិត្តធ្វើអញ្ចឹងមែនទេឯងនេះមិនចង់ធ្វើជាប្រពន្ធស្របច្បាប់ទេហ៎ឯងរើទៅនាងកែវនេះលោកជំទាវប្រមឲ្យខ្ញុំរៀបការឲ្យតាមមែនទេបើត្រូវការយើងធ្វើតាមឯងចោះតែឯងត្រូវសន្យាជាមួយនឹងយើងថាក្រោយពីឯងមានកូនហើយនោះឯងត្រូវលែងលះឲ្យស្រេចហើយទ្រព្យទាំងអស់របស់ឯងគឺបានទៅលើកូនរបស់ឯងទាំងអស់ឯងព្រមទេបើឯងដឹងគុណបាយទឹកយើងឯងច្បាស់ជាមិនបដិសេធជាមួយនឹងយើងទេអ្នកម៉ែធ្វើអីហ្នឹងខ្ញុំគិតតែជ្រុលពេកហើយណាអ្នកម៉ែឯងនេះមិនចង់បានទ្រព្យនាងទេអីហ៎វាមានតម្លៃរាប់លានណាកូនឯងរៀបការទៅគ្រាន់តែសម្ដែងតែបន្តិចវាទុនឆ្អឹងបាត់ទៅហើយកូនបាទអ្នកម៉ែនឹងរៀបការឲ្យពួកយើងណាអូនតែមិនធំដុំទេគឺស័ក្តិសមនឹងពួកយើងទាំងពីរខ្ញុំអរគុណបងខ្លាំងណាស់ដែលមេត្តាអូនរហូតមកកូនដុតធំរបស់លោកជំទាវខ្ញុំមិនភ្លេចទេនាងឯងល្ងងដល់ថ្ងៃស្លាប់ហើយនាងកែវយើងមិនដែលមានចិត្តមេត្តាឯងទេព្រោះយើងមិនចូលចិត្តឪពុករបស់ឯងការឈឺចាប់របស់យើងគឺវាធ្លាក់ទៅលើឯងនឹងហើយព្រោះឯងជាអ្នកសងជំនួសឪពុករបស់ឯងទុកសោករបស់យើងក៏ចាត់ទុកថារំសាយបានខ្លះអាសយបានស្ដាប់លើលោកជំទាវនិយាយទាំងអស់ហើយក៏បាននិយាយថារឿងវាអញ្ចឹងតើបានជាលោកជំទាវស្អប់នាងកែវខ្លាំងម្ល៉េះពេលខ្លះខ្ញុំក៏អាណិតលោកជំទាវដែរដែលបានលោកម្ចាស់ជាប្តីតាមចាស់ទុំរៀបចំឲ្យតែលោកជំទាវមិនទន់ភ្លន់អីបន្តិចសោះទៅវិញទៅមកខ្ញុំនៅតែមិនចូលចិត្តចរិតលោកជំទាវដដែលគុំគួនខុសរឿងហើយកែវអើយកែវបើនាងតាមខ្ញុំនាងមិនវេទនាទេតែបើតាមលោកជំទាវគឺអលាយសូនហើយមិនត្រឹមតែប៉ុណ្ណោះសល់តែភាពឈឺចាប់នៅក្នុងជីវិតទៀតក្មួយហើយក្មួយកើតមកកំព្រាម្ដាយហើយឲ្យយកឲ្យគេចិញ្ចឹមទៀតហើយអាអ្នកចិញ្ចឹមក៏ចិត្តអាក្រក់ទៅទៀតហើយមកនេះគឺដើម្បីនិយាយពីរឿងប្រុសឌីខ្ញុំឲ្យកូនប្រុសរបស់ខ្ញុំរៀបការជាមួយនឹងនាងកែវតាមបណ្ដាំមរតករបស់ប្តីខ្ញុំរហូតដល់នាងមានកូនទៅបណ្ដាំមរតកនោះអស់ប្រសិទ្ធភាពហើយទ្រព្យសម្បត្តិនោះនឹងធ្លាក់មកលើកូនប្រុសឌីហើយនឹងចៅរបស់ខ្ញុំទាំងអស់នេះទាំងពីរយល់ស្របទេជំទាវម៉ែកូនមិនព្រមទេនេះចង់ឲ្យខ្ញុំធ្វើជាប្រពន្ធចង់អញ្ចឹងមែនទេខ្ញុំមិនព្រមបងឌីជួយនិយាយជាមួយនឹងជំទាវម៉ែផងទេមុខមាត់ស្រស់ស្អាតប្រហែលខ្ញុំដែរមកចាញ់ស្រីបំរើមិនបាននោះទេតាមចិនបើមិនចង់បានកូនប្រុសយើងជាប្តីទេយើងក៏មិនត្រូលដែរយើងធ្វើនេះក៏ចង់ឲ្យពួកឯងរស់ស្រួលដែរតែបើមិនព្រមក៏អញ្ជើញនាំគ្នាទៅផ្ទះវិញចោះមនុស្សដូចយើងនេះណាក៏មិនចេះត្រូលនឹងឲ្យរំទោនដាក់អ្នកណាដែរព្រោះតែយើងនេះមិនបានទៅរកខ្ចីកូនណាមកស៊ីឡើយជំទាវម៉ែធ្វើនេះគឺមិនទុកកិត្តិយសឲ្យកូនទេខ្ញុំហើយនឹងបងឌីជាប្តីប្រពន្ធនឹងគ្នាទៅហើយនៅឲ្យខ្ញុំជាប្រពន្ធចង់ទៀតឬមួយក៏ជំទាវម៉ែមិនចង់ទទួលខុសត្រូវទេយើងមិនបានប្រើឲ្យឯងនេះឲ្យខ្លួនប្រានទៅលើកូនប្រុសយើងទេពេលដែលពួកឯងប្រព្រឹត្តមានបានប្រាប់យើងទេឥឡូវតាមអាស្រ័យក្អែកក្តែងដាក់យើងមិនមែនជាកញ្ចេះដាច់ថ្លៃរបស់ឯងទេណាបានយើងរៀបចំឲ្យប៉ុណ្ណេះចាត់ទុកថាយើងនេះអាណិតឯងពេកទៅហើយបើតាមចិត្តយើងគិតណានាងមិនបានមួយចំណិតនាងកៅផងក៏មកចែកដាក់យើងបានហើយបុស្បាស្ដាប់តាមជំទាវទៅកូនគាត់រៀបចំឲ្យកូនបានរស់ស្រួលតើកូនគ្រាន់តែរងចាំតែបន្តិចប៉ុណ្ណោះឈប់ច្រឡោតទៅណាកូនអាណិតលោកជំទាវផងទេ
បើឯងធ្វើចិត្តមិនបានទេយើងជួយអ្វីមិនបានដូចគ្នាបើចង់រស់នៅក្នុងផ្ទះរបស់យើងត្រូវធ្វើចរិតឲ្យសមសួនបន្តិចទេយើងនេះមិនចូលចិត្តអាននិយាយយកល្អតែខាងមុខខាងក្រៅស្អុយរលួយនោះទេកុំឲ្យយើងស្ដាប់ឮថាឯងនិយាយពីគ្រួសារយើងឲ្យសោះបើមិនអញ្ចឹងទេយើងមិនទុកឯងទេទោះបីម្ដាយឯងការពារឯងក៏ដោយចុះជំទាវម៉ែនិយាយដូច្នេះដូចជាមិនទុកមុខឲ្យម៉ែខ្ញុំសោះចិត្តជាម្ដាយដូចគ្នាហេតុអីក៏មិនយល់ចិត្តគ្នាសោះអញ្ចឹងខ្ញុំមិនយល់ទេបងឌីបងនិយាយអីបន្តិចទេបងជាប្រុសណាគួរតែមានទឹកមាត់ប្រេងបន្តិចទៅបានទេបងបោះស្បាបានហើយកូនឈប់ថប់តនឹងលោកជំទាវទៅម៉ែសុំចុះណាអ្វីដែលលោកជំទាវនិយាយនេះម៉ែព្រមទទួលទាំងអស់កូនរបស់ម៉ែនឹងក្លាយជាកូនប្រសាររបស់លោកដដែលមែនទេលោកជំទាវបើអញ្ចឹងខ្ញុំធ្វើទៅតាមនឹងហើយណាតែអ្នកត្រូវមើលកូនស្រីអ្នកបានល្អផងទេព្រោះខ្ញុំមិនចង់ឲ្យការងាររបស់ខ្ញុំមានភាពរអាក់រអួលនោះទេអូនរងចាំទៅបន្តិចទៀតទេអ្នកម៉ែក៏រៀបចំឲ្យយើងហើយណាអូនណាកុំងក់ងល់ដូចជាក្មេងទៀតអីអ្នកម៉ែគាត់ចូលចិត្តធ្វើអ្វីដែលច្បាស់លាស់គ្រប់យ៉ាងជារបស់គ្រួសារយើងទាំងអស់តែអូនជាប្រពន្ធចង់ណាបងយល់ទេធ្វើត្បិតតែមានការលេីលាពិតមែនតែត្រូវចិញ្ចឹមកូនវាទៀតហើយកូនវានោះក៏មានចំណាយពីបងដែរយ៉ាងណាអូនមិនព្រមទេព្រោះរបស់អត់ទាំងនោះត្រូវតែជារបស់កូនយើងតែម្នាក់គុណសម្ដីគាត់អាក្រក់បន្តិចមែនតែគាត់គិតគូរដល់កូនចៅបានល្អណាស់អូនមើលមកបងស្ដាប់តាមគាត់រហូតមិនដែលខកបំណងទេក៏បានតាមនឹងចាស់តែបើធ្វើបាបអូនពេកអូនមិនព្រមទេណាអូននឹងតបតទៅគាត់វិញជាមិនខានហើយអូនក៏មិនមែនជាមនុស្សចង្អុលឆ្វេងស្ដាំដូចអ្នកកៅដែរកុំនិយាយរឿងគេតោះយើងទៅដើរលេងបន្តិចទៅដើម្បីបន្ធូរអារម្មណ៍ម៉ែពិតជាក្តៅចិត្តខ្លាំងណាស់យាយជំទាវនឹងមើលងាយយើងពេកហើយម៉ែលឺហើយក្តៅស្លឹកតិចតែម្ដងតែម៉ែទ្រាំដើម្បីកូននឹងណាបើវាជ្រុលមកដល់ពេលនេះទៅហើយយើងត្រូវតែតាមគាត់សិនទៅចាំដល់ពេលកូនខ្លាចជាកូនប្រសាពេញច្បាប់ហើយនោះឯងលេងយាយជំទាវនឹងឲ្យដាច់ផ្ងាវិញទៅមើលទៅសម្ដីគ្មានគោរពគ្នាបន្តិចសោះហើយម៉ែមិននិយាយក៏ខ្ញុំធ្វើដែរតែពេលនេះកូនត្រូវចាប់មកឌីឲ្យជាប់សិនដើម្បីជាធ្នាក់បើដល់ពេលនោះខ្ញុំនឹងចាត់ការយាយជំទាវនឹងមុនគេបន្ទាប់មកគឺកូននាងកៅនៅពេលដែលការលេងលៀននោះចាប់សັບក្រុមរឿងនេះម៉ែជួយឯងពេញទំហឹងហើយកូនតែឥឡូវនេះឯងមានលុយខ្លះទេម៉ែយកទៅទិញរបស់ខ្លះទៀតគ្រឿងពេជ្រថ្ងៃមុននោះណានៅមិនទាន់បានទេនៅខ្វះលុយឲ្យគេស្លាប់ហើយម៉ែច្រើនណាស់ក្នុងខ្លួនខ្ញុំមានមិនដល់10លានផងឥឡូវហ្នឹងបើម៉ែចង់បានច្រើនអញ្ចឹងខ្ញុំបានមកពីណាឲ្យម៉ែទេម៉ែចាយឌីថាំខ្លះទេនេះបើម៉ែចាយចេះគិតគ្រួសារយើងក៏មិនវេទនាអញ្ចឹងដែរទ្រព្យរបស់លោកពុកទុកឲ្យច្រើនណាស់ចាយមួយជីវិតក៏មិនអស់ផងឥឡូវចាប់ត្រឹមម៉ែលេងល្បែងខ្ទេញហើយខ្ញុំនិយាយណាកុំឲ្យថាកូននេះត្រួតត្រាលើម្ដាយរឿងហួរទៅហើយកូនម៉ែឈប់លេងល្បែងដែរតាលុយដែលម៉ែនិយាយនេះគឺម៉ែយកទៅទិញពេជ្រមែនតើកូនហើយបើឯងមិនជឿទេដល់ពេលគេយកមកឲ្យឯងទទួលយកហើយនឹងឲ្យលុយគេជំនួសម៉ែផងណាម៉ែឆ្លាតតែរហូតហ្នឹងបានហើយចាំស្អែកចាប់កូនឲ្យក៏បានដែរតែកូនសុំតែម្យ៉ាងទេណាកុំលេងល្បែងទៀតបើមិនអញ្ចឹងទេនោះកូនឈប់ឲ្យលុយម៉ែហើយមើលវានិយាយធ្វើមើលតែឯងនេះជាកូនវាអញ្ចឹងអើយនេះបើគុំតែយើងចាស់ទេកុំអីយើងនេះក៏មិនសុំលុយឯងដែរហើយខឹងឡើងញាត់ទ្រូងអស់ទៅហើយមុននឹងខឹងយាយជំទាវនឹងមិនទាន់ស្រាក់ស្រានបន្តិចផងហើយឥឡូវនេះកូនឯងមកបន្ថែមលបោយឲ្យថែមទៀតនេះពិតជាតឹងទ្រូងខ្លាំងណាស់ខ្ញុំពូសយរឿងនេះធ្វើយ៉ាងម៉េចទៅបើលោកជំទាវឲ្យរៀបការឲ្យអ្នកកៅហើយនឹងណាមួយសម័យខ្លួនក៏ព្រមដែរតែយើងធ្វើអីបានទៅអើយពូក៏តល់ដែរបើនិយាយជាមួយនាងហើយតើនាងនៅតែស្ដាប់តាមលោកជំទាវឲ្យពូធ្វើយ៉ាងម៉េចទៅខ្ញុំអាណិតនាងណាស់លោកជំទាវបោកនាងយកទ្រព្យហើយគ្រាន់តែរឿងអញ្ចឹងសោះក៏ធ្វើបាបគ្នាដែរលោកជំទាវអើយលោកជំទាវរបស់ខ្លួនឯងមានចាយមិនអស់នៅចង់បានរបស់គេទៀតអានឹងហើយបានថានឹងណាអ្វីដែលសំខាន់សម័យខ្លួនក៏យល់ព្រមដល់អញ្ចឹងពូក្តៀនមតិហាចែកអើយតែណាហើយចាំមើលទៅមុខទៀតមើលយ៉ាងណាក៏ទ្របទាំងនោះធ្លាក់ទៅកូននាងដែរតើមែនទេតែនាងដូចធ្លាក់នរកអញ្ចឹងណាពូពួកយើងចាំមើលទៀតទៅបើមានអីជួយបានយើងជួយទៅទោះយ៉ាងណាក៏លោកជំទាវមិនហ៊ានសម្លាប់មនុស្សដែរលោកតាខៅរឿងនេះលោកមិនខុសទេនេះជាកម្មរបស់ពួកគេតាំងលោកតាខៅណាមួយឪពុករបស់នាងតូចក៏ជាមនុស្សល្អដែរគេមិនឲ្យកូនស្រីគេពិបាកទេយើងដឹងតើ
แต่เมาពីការនោះយើងចាញ់ប្រៀបគេទើបធ្វើឲ្យកូនយើងវេទនាបែបនេះឥឡូវនេះកូនស្រីរបស់យើងមិនសូវគ្រប់ទឹកទៅទៀតហើយយើងពិបាកចិត្តណាស់មានកូនស្រីតែម្នាក់មើលថែមិនបានល្អទៀត លោកតាខៅចាំខ្ញុំព្យាយាមរកគ្រូពេទ្យប៉ាកែយកមកព្យាបាលជំងឺអ្នកនាងឲ្យបានជាណាលោកតាខៅខ្ញុំក៏អាណិតអ្នកនាងមិនចាញ់លោកតាខៅដែរ ឯងព្យាយាមទៅណាបើបានកូនស្រីយើងជាយើងនឹងសួរឲ្យដឹងរឿងតែម្ដងហេតុអីបានជាប្តីនាងយកកូនស្រីរត់ចេញពីពួកយើងទៅ បាទលោកតាខៅឥឡូវលោកសម្រាកសិនទៅណា មិនបានប៉ុន្មានផងប្រឌីនិងនាងកែវក៏បានរៀបការនឹងគ្នាតែប្រឌីតែងតែលងលំនាងកែវឲ្យដេកលងលក់រហូតតែរូបគេផ្ទាល់ក៏មិនដែលបានរួបដំណេកជាមួយនឹងនាងកែវឡើយចំណែកឯលោកជំទាវវិញម៉ែប្រាប់ឲ្យហើយណាឯនេះមិនអាចដេកជាមួយនឹងនាងបានទេព្រោះម៉ែមិនចង់បានឈាមជ័រមកធ្វើជាចៅរបស់ម៉ែឡើយឯងត្រូវរកអ្នកណាម្នាក់ដើម្បីឲ្យដេកជាមួយនឹងវាទៅ អ្នកម៉ែធ្វើអញ្ចឹងជ្រុលពេកទីដឹងអីអ្នកម៉ែគួរតែអាណិតដល់នាងខ្លះទៅ យ៉ាងម៉េចឯងដេកជាមួយវាឲ្យបានជាអាណិតវាមែនទេឯងស្ដាប់ម៉ែច្បាស់ណារកនរណាម្នាក់មកដេកជាមួយវាទៅពេលដែលវាមានកូនហើយនោះយើងយកពីវាមកចិញ្ចឹមហើយឯងនេះគួរធ្វើខ្លួនឲ្យល្អបន្តិចទៅកុំឲ្យវាសង្ស័យ រយណាទៅអ្នកម៉ែ ឯងមានមិត្តតើមែនទេហើយកូនចៅឯងនេះក៏មានច្រើនដែរតើអីម៉ែមិនដឹងទេអ្នកណាក៏អ្នកណាទៅសំខាន់ម៉ែយកតែចៅទេយល់ទេ កូនយល់ទេអ្នកម៉ែរឿងនេះដូចជាធ្ងន់ធ្ងរពេកហើយកូនធ្វើទេរឿងនេះទុកឲ្យអ្នកម៉ែចាត់ចែងទៅអ្នកម៉ែស្អែកមិត្តរបស់កូនមកលេងផ្ទះយើងព្រោះគេមិនដែលមកទីនេះទេ គេនោះតាម៉ែស្គាល់ទេ អត់ទេព្រោះកូនស្គាល់គ្នាកាលនៅរៀនឥឡូវគេមកវិញហើយអញ្ចឹងគេក៏ចង់មកលេងផ្ទះយើងទៅណាអ្នកម៉ែ ឲ្យគេនេះមកបានតើកូនលោកស្អែកឡើងអ្នកកំឡោះក៏បានមកផ្ទះរបស់ប្រឌីមែន ឯងមកដល់ហើយមកចូលមកយើងមកមិនទាន់អញរៀបការបានបើឯងប្រាប់យើងមុនយើងសេរីបានបាត់ទៅហើយតែឯងលេងស្ងាត់តែម្ដងហើយបើស្រឡាញ់ទៅហើយកុំនៅយូរ អ្នកប្រាសូមចេញពិសាទឹកសិនទេ បានតានាងខ្ញុំអរគុណហើយទុកនៅទីនេះចុះនាងម្នាក់នាងស្រស់សុភានណាចរិតសំសួនថែមទៀតផងបើខ្ញុំរកបានចៅប្រសាឲ្យលោកតាគាត់ច្បាស់ជាសប្បាយចិត្តខ្លាំងណាស់ហើយប៊ុនថាណាប៊ុនថាឯងផ្លឹកម្លេះគ្នាហៅឯងឡើងយូរគឺគ្នាកំពុងទៅតាមមើលនាងលើកទឹកមកមិញហ្នឹងណាមើលទៅស្រស់ស្អាតពេញចិត្តយើងតែម្ដងហើយ ប្រឌីមិនបាននិយាយអ្វីឡើយព្រោះរូបគេមិនហ៊ានបញ្ចេញការពិតនោះទេព្រោះនរណាក៏ដឹងថារូបគេនឹងបោះស្បាស្រឡាញ់គ្នាដែរ នាងជាអ្នកបំរើនៅផ្ទះគ្នាតានាងនៅទីនេះតាំងពីកូនង៉ែតមកម្លេះនេះឯងពិតជាពេញចិត្តនឹងនាងមែនទេមែនហើយគ្នាមិននិយាយលេងទេបើឯងមិនប្រកាន់ទេយើងនឹងប្រាប់លោកតារបស់យើងមកស្ដីទៅដឹងនាងក៏បានដែរហើយគ្នាសុំយកនាងទៅជាមួយហើយអត់ទេឯងធ្វើអញ្ចឹងមិនបានទេព្រោះវាមិនស័ក្តិសមទេណានាងគ្រាន់តែជាអ្នកបំរើតែប៉ុណ្ណោះឬមួយក៏ឯងចង់បាននាងគ្រាន់តែលេងសើចយើងអាចឲ្យបានតែមិនឲ្យដាច់ទេឯងនិយាយអីអញ្ចឹងមនុស្សដូចជាគ្នាមិនដែលធ្វើបាបចិត្តនារីណាម្នាក់ឲ្យខូចចិត្តទេឯងឲ្យនាងមកយើងមកណាយើងសុំទៅចុះចំណែកលុយកាក់យើងអាចនិយាយគ្នាបានតាអត់ទេរឿងនេះមិនមែនសម្រេចលើគ្នាទេគឺសម្រេចទៅលើអ្នកម៉ែគ្នាឯណោះឥឡូវយើងនិយាយរឿងការងារវិញទៅណាដល់ណាទៅហើយបើឯងធ្វើការនឹងបានសម្រេចឯងនឹងទៅនៅទីនោះពិតមែនណានឹងហើយព្រោះយើងស្រឡាញ់ទីនោះខ្លាំងណាស់យើងជូនពរឯងទៅចុះណាសម្លាញ់ អាយ៉ាអ្នកកំឡោះម្នាក់នេះស្អាតសង្ហាដែរតាតែមើលទៅក៏មិនមែនជាកូនអ្នកមានអ្វីដែរនាងស័ក្តិសមជាមួយនឹងនាងកែវហើយគិតទៅសំបីតែទេវតាក៏នៅខាងយើងដែរនាងកែវនាងនឹងបានប្តីថ្មីដែលស័ក្តិសមនឹងនាងហើយ ហើយអ្នកម៉ែមកឈរនៅទីនេះធ្វើអីមិនក៏មិនចូលទៅដើម្បីឲ្យស្គាល់គ្នាកាន់តែច្បាស់អ្នកម៉ែមិញនេះបន្ថាគេនិយាយថាពេញចិត្តនឹងនាងកែវតែខ្ញុំថានាងជាប្រពន្ធខ្ញុំហើយគេក៏លេងសួរអីទៀតទៅ កូននិយាយមែនអីហើយកូនមិនកំលឹកទៅឲ្យគេទៅព្រោះកូនក៏មិនដែលរស់នៅជាមួយនឹងនាងឯណាមែនទេ តែអ្នកម៉ែរឿងនេះកូនព្រមទេ
ព្រោះនាងជាប្រពន្ធខ្ញុំទៅហើយយ៉ាងហោចណាស់នាងក៏ស្រឡាញ់កូនចាញ់បោះស្បាដែរណាអ្នកម៉ែបើកូនមានប្រពន្ធពីរវាមានទៅទាស់ខុសអីណាអ្នកម៉ែ មិនបានទេម៉ែមិនទទួលយកនាងកែជាកូនប្រសាឡើយណាឯងចាប់ទុកហើយអ្នកកំឡោះនេះឲ្យគេសម្រាប់នៅទីនេះទៅម៉ែឲ្យអ្នកបម្រើរៀបចំកន្លែងឲ្យគេរួចហើយ អ្នកម៉ែចូលទៅបន្តិចទៅ អត់ទេម៉ែរវល់ទៅក្រៅបន្តិចណាកូនកូននៅជាមួយនឹងគេចោះហើយយប់នេះឯងមកសម្រាប់ជាមួយម៉ែដឹងទេទុកនាងកែឲ្យនៅម្នាក់ឯងទៅព្រោះថាម៉ែមិនសូវស្រួលខ្លួនទេ បានអ្នកម៉ែកូនយល់ហើយ លោកយប់ឡើងប្រដីក៏បានតែសម្រាប់នៅបន្ទប់របស់ជំទាវច័ន្ទចំណែកឯបន្តាវិញក្រោយពីត្រូវថ្នាំក្នុងម្ហូបអាហាររួចហើយនោះក៏សម្លាប់បាត់ឆាំងតែម្ដងលោកជំទាវក៏បានឲ្យអ្នកបម្រើយកទៅដាក់នៅក្នុងបន្ទប់ជាមួយនាងកែលោកទីភ្លឺនាងកែក៏ស្រែងនេះលោកមិនឲ្យទីនេះបានដើររបៀបណាជប់មិនមែនជាបង្ដីទេនេះគឺលោកហើយចាស់ជប់ប្តីខ្ញុំណៃណាទេបង្ដី ស្ងាត់បន្តិចទៅនេះមិនទាន់ភ្លឺទេលោក ថាកុំមាត់ស្ងាត់នាងនិងអ្នកប្រុសឌីជាស្អីនឹងគ្នាទៅបានជានាងសួរខ្ញុំចឹងនោះ ចាស់អ្នកប្រុសខ្ញុំជាប្រពន្ធរបស់គាត់ពួកយើងតែរៀបការរួចមិនបានប្រហែលខែនេះទេហើយយប់មិញនេះអ្នកប្រុសធ្វើអ្វីខ្ញុំទេបើប្តីខ្ញុំមកឃើញខ្ញុំច្បាស់ជាដាច់ក្បាលហើយអ្នកប្រុសចាញ់ទេនាងស្ងាត់រឿងនេះនាងស្ដាប់ខ្ញុំកុំអាលនិយាយអ្វីទាំងអស់ចាំជួបគ្នានិយាយនៅពេលក្រោយទៀតនាងយល់ទេ ឈប់សិនឈប់មិនក៏មានរឿងចឹងទៅវិញប្តីខ្ញុំណៃណាទេនេះបើគាត់ដឹងតើខ្ញុំនឹងជួបរឿងអ្វីខ្លះទេនាងកែវបើកទ្វារភ្លាមនាងកែវនាងលឺយើងហើយទេហា កែវឯណាអាបន្តាវាណៃណាហ៎វាណៃឯណាអូនអញប្រាប់បងមកប្រាប់បងភ្លាមមកវាណៃឯណា បងរត់អ្នកណានាងគ្មានទេខ្ញុំនៅតែម្នាក់ឯងទេលោកជំទាវមិនក៏នាំគ្នាមកច្រើនយ៉ាងនេះហើយយប់មិញបងតែសម្រាប់ជាមួយនឹងលោកជំទាវមែនទេមិនក៏បងមិនប្រាប់អូនអញ្ចឹងអូនចាំបងយប់ពេកក៏ដេកលក់បានបន្តិចទេក៏ស្រាប់តែលើសម្លេងបងហៅតែម្ដងនេះនាងកែវឯនេះប្រាប់យើងមកថាអ្នកប្រុសបុនឋានឯណាទៅហាអ្នកបំរើប្រាប់យើងថាគេមិននៅក្នុងបន្ទប់គេទេគេមករកនាងឯងនឹងហើយបើឯងមិននិយាយទេយើងនឹងដាក់ទោសឯងណានាងកែវនាងស្រីមានសហាយស្មន់គ្រាន់តែប្តីទៅសម្រាប់ជាមួយយើងមកយប់សោះនាងឯងនេះនាំប្រុសឈ្មោលថ្មីមកដេកជាមួយផងហ៎នាងឯងទៅតែឃើញគេបាសម្ដងសោះបង្កើតភ្លើងក្តៅររៀលទៅហើយនាងចង្រៃលោកជំទាវដឹងច្បាស់ម្ល៉េះថាអ្នកប្រុសមកទីនេះឬមួយក៏លោកជំទាវជាអ្នកធ្វើនេះយើងមិនបានធ្វើទេគឺអ្នកបំរើគេប្រាប់យើងថាឃើញអ្នកប្រុសមកបន្ទប់ឯងមកយប់ហើយលោកជំទាវដឹងច្បាស់ណាស់នេះសូម្បីតែប្តីខ្ញុំទៅដេកបន្ទប់លោកជំទាវក៏មិនបានប្រាប់ខ្ញុំមួយម៉ាត់ផងគ្រាន់តែសម្ដីអ្នកបម្រើម្នាក់និយាយលោកជំទាវក៏ជឿទៅហើយបើមិនមែនជាផែនការរបស់លោកជំទាវតើអ្នកណាហ៊ានធ្វើទេ កែវនិយាយត្រូវហើយមែនទេអ្នកម៉ែកែវជាប្រពន្ធរបស់ខ្ញុំណាអ្នកម៉ែកែវឲ្យបងសុំទោសដែលបងទៅសម្រាប់ជាមួយអ្នកម៉ែដោយមិនបានប្រាប់អូននេះបងគ្រាន់តែសង្ស័យទេព្រោះមិនឃើញបន្តានៅក្នុងបន្ទប់ណាមួយថ្ងៃមិញគេនិយាយសួរនាំពីរឿងអូនគេពេញចិត្តអូនគេសុំអូនពីបងថែមទៀតផងតែបងមិនព្រមទេព្រោះបងស្រឡាញ់អូនឥឡូវបើមិនមានអីទេអូនកុំខឹងនឹងអ្នកម៉ែអីណាគាត់សួរនាំដោយគាត់បារម្ភពីអូនទេ យើងជឿលើកូនប្រុសយើងដូច្នេះរឿងនេះចាប់ត្រឹមនឹងចោះនាំគ្នាទៅវិញ តោះអូនយើងទៅសម្រាកទៅនេះមិនទាន់ភ្លឺទេណាអូន ចាបងចំណែកឯបន្តាវិញបានត្រឡប់មកក្នុងបន្ទប់ដែលអ្នកបម្រើរៀបចំឲ្យ នេះនាងជាប្រពន្ធរបស់អ្នកប្រុសឌីហើយឬចុះហេតុអីក៏នាងនៅហើយខ្ញុំគិតឈួតស្អីហ្នឹងនាងជាប្រពន្ធរបស់គេទៅហើយឈប់គិតទៀតទៅតែខ្ញុំនៅតែមិនយល់ថាហេតុអីបានជានាងអ្នកប្រុសមិនយល់ថានាងជាអ្នកបម្រើអញ្ចឹងអីលោកជាអ្នកណាមិនក៏ចូលមកទីនេះបានឬមួយក៏លោកដឹងអ្នកប្រុសខ្ញុំដឹងនឹងឃើញអស់ហើយពេលនេះតើអ្នកប្រុសគិតយ៉ាងណាទៅលោកសួរខ្ញុំពីរឿងអីហ្នឹងខ្ញុំមិនយល់ទេយល់ល្អសួរឲ្យចំតែម្ដងទៅស្រួលខ្ញុំរកចម្លើយឲ្យត្រូវនឹងសំណួរតើអ្នកប្រុសស្រឡាញ់នាងកែវដែរទេហើយអ្នកប្រុសពេញចិត្តខ្លាំងទេយប់មិញនេះចំណុចនេះហើយដែលខ្ញុំនៅតែឆ្ងល់នោះនេះលោកដឹងច្បាស់ដល់ម្លឹងផងហ៎តែលោកអាចប្រាប់ខ្ញុំពីរឿងនាងបានដែរទេបើខ្ញុំប្រាប់អ្នកប្រុសតើអ្នកប្រុសអាចជួយនាងបានទេនឹងព្រមទទួលយកនាងជាប្រពន្ធពេញច្បាប់ដែរឬក៏អត់រឿងនេះនាងមិនដែលដឹងថានាងត្រូវបានអ្នកប្រុសឌីដាក់ថ្នាំឲ្យដេករហូតនោះទេអ្នកប្រុសឌីតែងតែទៅរកគូស្នេហ៍របស់អ្នកប្រុសតែម្នាក់ប៉ុណ្ណោះ
លោកនិយាយបែបនេះខ្ញុំរឹតតែមិនយល់ទៅទៀតទៅហើយសុំនិយាយឲ្យខ្លីៗច្បាស់បន្តិចមកបានទេអ្នកប្រុសចាំបាច់អីឲ្យខ្ញុំនិយាយចំនោះខ្ញុំកំពុងតែប្រាប់ទៅអ្នកប្រុសហើយតើថានាងកែវជាមនុស្សយ៉ាងណានោះអ្នកប្រុសគិតឲ្យជ្រៅបន្តិចទៅអញ្ចឹងបានន័យថានាងកែវកំពុងស្ថិតនៅក្នុងហ្គេមរបស់ពួកគេនាងជាកូនអុករបស់ពួកគេនេះអាឌីអាក្រក់ដល់ម្លឹងផងហ៎បើតាមខ្ញុំស្គាល់គេមិនមែនជាមនុស្សអាក្រក់អញ្ចឹងទេមិនត្រឹមតែប៉ុណ្្នឹងទេនៅមានរឿងជាច្រើនទៀតដែលអ្នកប្រុសមិនដឹងរឿងនេះខ្ញុំសុំមិនប្រាប់ទេបើអ្នកប្រុសស្រឡាញ់នាងពិតអ្នកប្រុសនឹងជួយនាងឲ្យចេញពីទីនេះបានហើយចំណែករឿងយប់មិញចាត់ទុកតែខ្ញុំមិនដឹងទៅចុះអេឈប់សិនលោកអ្នកផ្ទះនេះចូលចាត់ធ្វើរឿងប្លែកដល់ហើយណោះចំណែកអ្នកប្រុសឌីវិញមិនក៏លាក់ប្រពន្ធទុកនាងចោលទៅដេកជាមួយនឹងម្ដាយទៅវិញតើរឿងអីខ្លះទៅគ្រាន់តែគិតចង់កញ្ញាញ់ខួរទៅហើយនេះឯងក្រោកហើយហ៎យប់មិញយើងស្មានតែឯងទៅលួចមើលនាងកែវហើយតើអ្នកប្រុសទុកចិត្តខ្ញុំទេបើទុកចិត្តជួយប្រាប់ខ្ញុំផងថានាងកែវជានរណាឲ្យប្រកាសទៅហេតុអីក៏សួរដូច្នេះគឺជាអ្នកបំរើនឹងហើយឯងសួរដូចឆោតអញ្ចឹងមិនឯងនិយាយជាមួយអ្នកម៉ែយើងហើយមែនទេនៅទេព្រោះយើងនៅមិនទុកចិត្តឯងស្រឡាញ់នាងដែរមែនទេឬមួយក៏នាងជាប្រពន្ធឯងហើយឯងខ្មាស់យើងមែនទេដែលឯងមានប្រពន្ធជាអ្នកបំរើនោះឯងប្រាប់យើងតាមត្រង់មកមិនមែនជារឿងឯងទេកុំសួរទៀតអីសំខាន់នាងជាមនុស្សក្នុងផ្ទះយើងមានសិទ្ធិសម្រេចលើកនាងឲ្យទៅនរណាក៏បានដែរបើអញ្ចឹងឯងលើកនាងមកឲ្យគ្នាមកគ្នានឹងនាំនាងទៅជួបនឹងលោកតារបស់យើងមិនបានទេនាងកែវមិនអាចជារបស់អ្នកណាទេនាងត្រូវតែនៅផ្ទះនេះព្រោះនាងនៅទីនេះតាំងពីកូនង៉ែតមកម្លេះយើងធំដឹងក្តីកាលណានាងក៏ធំដឹងក្តីដូចយើងដែរនាងតាមបំរើយើងមករហូតយើងមិនឲ្យនាងទៅអ្នកណាផ្សេងទេអញ្ចឹងបានន័យថានាងជាប្រពន្ធរបស់ឯងយើងជាមិត្តឯងគ្រាន់តែប៉ុណ្ណឹងឯងប្រាប់គ្នាមិនបានណានេះឯងស្អប់នាងដល់ថ្នាក់ចាត់ទុកនាងជាឆ្កែនៅក្នុងផ្ទះអញ្ចឹងឯងមិនអាណិតនាងទេមែនទេបើមិនស្រឡាញ់នាងទេដោះលែងនាងទៅនាងជាមនុស្សដូចជាឯងដែរតើនាងជាអ្នកបម្រើតែនាងមិនមែនជាទាសកររបស់ឯងឯណាបើឯងស្រឡាញ់បានតើចាំនាងមានកូនឲ្យយើងមួយសិនឯងចង់យកនាងតាណាក៏យកទៅចុះយើងមិនខាត់ទេព្រោះយើងចង់បានកូនជាមួយនឹងនាងឯងយល់ទេអញ្ចឹងឯងរៀបការជាមួយនឹងនាងគ្រាន់តែចង់ឲ្យនាងបង្កើតកូនឲ្យឯងអញ្ចឹងឯងអីក៏អាក្រក់ម្ល៉េះអញមិនបានបំពេញតួនាទីជាប្តីផងបែរជាបោកចិត្តនាងថែមទៀតបានហើយឯងទៅចុះអញមិនចាំបាច់មកផ្ទះយើងទៀតទេហើយនាងជាប្រពន្ធរបស់យើងចង់បោះបង់នាងពេលណាក៏បានដែរគឺស្រេចចិត្តយើងឯងគ្មានសិទ្ធទេឯងឆាប់ចេញពីផ្ទះយើងទៅមិនចាំបាច់ដេញយើងទេតែយើងនឹងមកម្ដងទៀតយើងមកយកកែវចេញពីទីនេះយើងអាណិតនាងស្រឡាញ់នាងយើងមិនឲ្យនាងនៅជាមួយមនុស្សបោកប្រាស់ដូចជាឯងនោះទេនាងជាប្រពន្ធរបស់យើងណាវើយកុំប្តេជ្ញាផ្ដាល់ឲ្យសោះបើឯងជាមិត្តឯងមិនមែនលួចស្រឡាញ់ប្រពន្ធយើងទេអាមិត្តទុរយុសកែវខ្ញុំនឹងមកយកនាងនៅថ្ងៃណាមួយជាមិនខានខ្ញុំមិនឲ្យនាងនៅទីនេះទៀតទេតាំងពីបងរៀបការមកបងមិនសើមរកអូនសោះនេះបងជក់ចិត្តនឹងវាឲ្យមែនទេបើអញ្ចឹងមិននោះបងនៅជាមួយវាចាស់បងមិនចាំបាច់មករកអូននោះទេហើយកាលទៅវាមានកូននឹងអាចបានលេងក្បាលវាចោលអូនកាន់តែធុញទ្រាន់នឹងការរងចាំខ្លាំងណាស់ណាបងរកអ្នកដែលមកជំនួសបងវាមិនបានសោះណាអូនចាំបន្តិចទៀតទៅណាអូនទ្រាំបន្តិចទៅនេះបងក៏ដឹងថាពួកយើងរស់នៅជាមួយនឹងគ្នាយូរដែរមែនទេស្រួលពួកយើងមានកូនមុនវាផងក៏មិនដឹងដែរណាបងមិនអីទេបងនឹងរកវិធីផ្សេងទៀតណាអូនកុំព្រួយច្រើនពេកយ៉ាងម៉េចទ្រាំមិនបានមែនទេគ្រាន់តែរឿងប៉ុណ្ណឹងបើស៊ូនឹងរឿងតិចតួចទៅតល់ក៏មិនចាំបាច់ទ្រាំដែរនាងមកផ្លូវណាទៅវិញផ្លូវហ្នឹងទៅខ្លួនជាក្មេងតែមិនចេះស៊ូទ្រាំអីបន្តិចសោះលោកជំទាវម៉ែកូនគ្រាន់តែនិយាយតែណាមួយអាការរងចាំនេះវាពិតជាយូរខ្លាំងណាស់វាធ្វើឲ្យខ្ញុំនេះនៅមិនសុខសោះហើយបើមិនចេះគ្រប់គ្រងចិត្តខ្លួនឯងទេធ្វើជាកូនប្រសាយើងមិនបានទេព្រោះយើងក៏មិនចូលចិត្តអ្នកដែលរំអួយច្រើនដាក់ប្តីដែរកុំឲ្យយើងឃើញអាកប្បកិរិយាបែបនេះទៀតណាព្រោះយើងតលន់ខ្លាំងណាស់ចាជំទាវម៉ែកូនមិនធ្វើទៀតទេយាយកាចាស់ចិត្តដល់ពេលយើងហើយជើងរងចាំបន្តិចទៀតទៅចុះចាំមើលយាយឯងយើងនឹងធ្វើឲ្យយាយឯងនេះស្គាល់រសជាតិត្រូវគេជិះជាន់ម្ដង
មីក្មេងមិនស្គាល់ខ្ពស់ទៀមកុំមកចង់ដំឡើងត្រឹងដាក់យើងកុំតែយើងអាណិតកូនប្រុសយើងទេម្លេះមានឯងគ្មានវត្តមានឈរនៅទីនេះឡើយយើងស្អប់ណាស់មនុស្សធន់បែបនេះនៅតែចំពប់លើឲ្យទាល់តែបានតែមិនអីទេនាងនេះនៅមិនទាន់ស្គាល់រសជាតិស្នាដៃរបស់យើងឡើយបើយើងត្រឹមមិនបាននាងច្បាស់ជាបានជួបហើយនាង ហេតុអីចិត្តរបស់ខ្ញុំនៅនឹកនាងកែម្លេះណោះតើខ្ញុំធ្វើយ៉ាងណាទើបជួយនាងបានបើនាងជាប្រពន្ធរបស់ប្រុសឌីទៅហើយនោះតែរឿងនេះមានតែពូសយទេដែលដឹងច្បាស់ខ្ញុំត្រូវតែជួបគាត់ឲ្យបានព្រោះនាងមិនទាន់ជាប្រពន្ធរបស់ប្រុសឌីពេញលេញទេវាគ្រាន់តែជាឈ្មោះតែប៉ុណ្ណោះ ចៅគិតអីហ្នឹងមិនក៏ដូចជាប្លែកម្លេះរឿងមួយក៏ចៅមានស្នេហាហើយ លោកតាចៅគិតលើស្រីម្នាក់តែនាងមានប្តីហើយគេនោះជាមិត្តរបស់ចៅតែចៅហាមចិត្តខ្លួនឯងមិនបានសោះចិត្តនៅតែនឹកនាងកាន់តែនឹកកាន់តែកិនចៅដឹងតែខុសឆ្គងតែធ្វើចិត្តមិនទាន់បានទេ ហេតុអីចៅប៉ងទៅលើប្រពន្ធគេទៅវិញវាមិនល្អទេណាចៅហើយចៅជួបគេបានប្រមាណដងហើយបានជាធ្វើឲ្យចៅរបស់តាចាប់ចិត្តលឿនបែបនេះ គឺទៅមិនជួបបានម្ដងទេហើយក៏បានណែបានតែម្ដងដែររឿងនេះចៅគ្មានបំណងទេតែមានអ្នកនៅផ្ទះហ្នឹងដឹងពីរឿងនេះម្នាក់ដែរតែគាត់ចាត់ទុកថាគាត់មិនបានឃើញទៅវិញរឿងនេះច្បាស់ជាមានរឿងអ្វីមិនស្រួលហើយណាមួយប្តីរបស់នាងមិនដែលបានរួមទំនេរជាមួយនឹងនាងទេគឺដាក់ថ្នាំងងុយដេករហូតតែគេបែរជាទៅដេកជាមួយនឹងស្រីកំណាន់គេទៅវិញ មានប្រពន្ធហើយបែរជាទៅដេកជាមួយនឹងស្រីកំណាន់អញ្ចឹងហីរឿងនេះពិតជាមានអ្វីសំខាន់ហើយហើយចុះមិនបានជាចៅដឹងថាប្តីគេមិនដេកជាមួយនាងបើទៅទៅជួបបានម្ដងសោះហ្នឹង គឺចៅបានជ្រុលជ្រោះទៅលើនាងហើយលោកតាអ្នកផ្ទះនោះគេមានបំណងមិនល្អទៅលើនាងទេក៏បានយកចៅទៅដេកជាមួយនឹងនាងតែចៅដឹងខ្លួនទាន់ទើបរួចខ្លួនបានរឿងនេះរញ៉េរញ៉ៃណាស់លោកតាស្អែកចៅនឹងទៅរកនាងហើយលោកតា បើប្តីនាងដឹងចៅមិនរួចខ្លួនទេណានៅចង់ទៅម្ដងទៀតអី លោកតាបើមិនទៅមិនកើតទេព្រោះខ្ញុំនឹកនាងខ្លាំងណាស់លោកតាកុំខាត់ចៅអីណា មិនខាត់ទេចៅទៅក៏ទៅចុះតែប្រយ័ត្នខ្លួនផងណាចៅ មិនបានប៉ុន្មានផងនាងកែវក៏ចាញ់កូនពិតមែនឯងមានកូនហើយមែនទេនាងកែវហើយនេះប្រហែលខែហើយគឺពេលខែហើយលោកជំទាវនេះប្រុសឌីជាអ្នកធ្វើអញ្ចឹងហ៎អើយកូនឌីនាំរឿងឲ្យទាល់តែបាននៅមិននៅយកខ្លួនទៅប្រឡូកប្រឡាក់នឹងនាងនឹងមែនហើយចុះប្រុសឌីដឹងរឿងនេះហើយនៅណែតែលោកជំទាវខ្ញុំនឹងប្រាប់អ្នកប្រាប់ដល់ខ្លួនឯងណាលោកជំទាវ មានរឿងអីហ្នឹងមើលទៅមុខដូចជាមិនសប្បាយចិត្តសោះមាននរណាប្រាប់ខ្ញុំបានទេ នេះអូនមានកូន2ខែហើយណាបងសប្បាយចិត្តទេពួកយើងមានកូនហើយណាបង ហាមានកូនអញ្ចឹងហ៎អូនមិននិយាយលេងទេអីខ្ញុំមិនដែលនៅជាមួយនឹងនាងទេមិនបានជានាងមានកូនតកើតនេះខ្ញុំជាជនរងគ្រោះចិញ្ចឹមកូននរណាក៏មិនដឹងម្ដងនេះចប់ហើយតើត្រូវធ្វើយ៉ាងម៉េចទៅ តើរឿងនេះកូនប្រុសយើងជាអ្នកធ្វើឬក៏វាមានប្រុសឈ្មោះពិតមែននិងកូនវាមានអាយុប្រហាក់ប្រហែលនឹងអាអ្នកប្រុសប៊ុនថានោះមកទីនេះតើនេះគឺជាកូនរបស់វាពិតមែនតែមិនក៏មិនឃើញវានៅជាមួយនឹងនាងកែវរឿងនេះច្បាស់ជាវាកិច្ចមុនហើយអាក្មេងម្នាក់នេះពិតជាឆ្លាតមែនតែក៏មានផលមួយចំណែកដែរកូននេះយើងនឹងចិញ្ចឹមទៅចោះហើយទ្រព្យសម្បត្តិរបស់នាងកែវនឹងក្លាយជារបស់ចៅយើងហើយ ឌីមិនក៏នាងកែវមានកូនបានហ៎ឯងប្រាប់ម៉ែបើមើលកុំកុហកម៉ែសោះណាឯងដេកជាមួយវាតើមែនទេ អ្នកម៉ែខ្ញុំមិនបានទៅដេកជាមួយនឹងវាទេអ្នកម៉ែក៏ដឹងថាពួកយើងកំពុងតែធ្វើអីដែរ បើអញ្ចឹងវាមានកូនជាមួយអ្នកណាទៅបើវាមិនដាច់ចេញពីផ្ទះផងនោះរឿងនេះតើម៉ែគួរស្បាយចិត្តឬគួរពិបាកចិត្តទៅហ៎យើងបានតែទ្រព្យសម្បត្តិរបស់វាតែយើងត្រូវមកចិញ្ចឹមកូនវាជាសាច់ជាឈាមរហូតទៅឯងយល់ទេ ក្រែងអ្នកម៉ែមិនឲ្យកូនទៅដេកជាមួយវាខ្លួនឯងតា ពេលនេះគឺបានអ្វីដែលអ្នកម៉ែចង់បានហើយអ្នកម៉ែពិបាកចិត្តធ្វើអីទៅ ហ
ហើយយើងចង់តែស្រែកឲ្យវាបែកផ្ទះទេតើម៉ែសួរវាយ៉ាងម៉េចទៅហាបើសួរគឺវាបែកការហើយវាមិនដឹងថាកូននោះមិនមែនជាកូនឯងទេម៉ែមើលទៅវាសប្បាយចិត្តខ្លាំងណាស់ណាទោះជាដឹងថាវាត្រូវឲ្យកូនមកឯងក៏ដោយចោះនេះវាពិតជាលៀបបងដើម្បីឯងម្លឹងផងអីយើងត្រូវគិតមើលម្ដងទៀតហើយព្រោះនាងឆ្លាតលើសយើងគិតទៅទៀត អ្នកម៉ែកុំគិតច្រើនពេកពេលដែលកូនកើតមកហើយពួកយើងយកកូននឹងទៅហើយដេញវាចេញពីផ្ទះតែម្ដងទៅកុំឲ្យកាត់ទុកទៀត តែឯងត្រូវមើលថែវាឲ្យបានល្អដំណាក់កាលនេះកុំឲ្យវាសង្ស័យថាកូននោះមិនមែនជាកូនរបស់ឯងឯសោះយល់ហើយនៅ អ្នកម៉ែនៅមានរឿងមួយទៀតគឺបោះស្បានាងមានកូនជាមួយខ្ញុំហើយណាអ្នកម៉ែគឺប្រហាក់ប្រហែលនឹងកូនរបស់នាងកែវដែរអ្នកម៉ែរឿងនេះឲ្យអ្នកបម្រើជួយមើលថែនាងកែវទៅខ្ញុំត្រូវទៅមើលថែប្រពន្ធរបស់កូនខ្ញុំវិញ ឯងថាម៉េចបោះស្បាមានកូនអញ្ចឹងហ៎អើយរឿងមួយមិនតាន់បានដោះស្រាយចប់ផងចូលរឿងមួយទៀតទៅហើយឯងចេះចង់ត្រូវចេះស្រ័យខ្លួនឯងទៅរឿងបោះស្បាម៉ែមិនរវល់ទេឯងនេះចង់ធ្វើអីក៏ធ្វើទៅហើយប្រពន្ធម្នាក់រៀបការតែចៅវិញមិនដឹងថាជាចៅរបស់អ្នកណាចំណែកប្រពន្ធម្នាក់ទៀតមិនតាន់ក្រាបក្បាលដល់កទេលផងក៏មានកូនទៅហើយអើយម៉ែគិតឡើងឈឺក្បាលនឹងរឿងឯងហើយណា នេះអ្នកម៉ែមិនសប្បាយចិត្តទេដែលមានចៅម្នាក់ដែរនោះរឿងរៀបការចាំចៅអ្នកម៉ែកើតមកសិនមកក៏បានដែរអ្នកម៉ែ តែឯងនៅមិនទាន់បានលេលាជាមួយនឹងនាងកៅទេហើយមិនក៏ឯងជឿជាក់ម្លេះកុំគិតអ្វីដែលស្រួលពេកតែគិតស្រួលឥឡូវស្រ័យមិនចេញទេឯងក៏ឃើញដែរ អ្នកម៉ែគិតតាមនឹងសិនទៅអ្នកម៉ែធ្វើតាមកូននិយាយមិញនេះទៅមិនពិបាកទេ ក៏បានម៉ែស្ដាប់តាមឯងម្ដងចោះតែយ៉ាងណាក៏ប្រហែលអសោះណាចំណែករឿងនាងកែវនោះម៉ែត្រូវតែដឹងឲ្យបានថាកូនវានោះឪពុកវាជាអ្នកណាឲ្យច្បាស់លាស់ទៅបន្ទាប់មកម៉ែនឹងឲ្យវាមកទទួលខុសត្រូវលើនាងកែវតែម៉ែមិនឲ្យវាទៅនៅជាមួយនឹងគេទេម៉ែត្រូវយកជំងឺចិត្តឲ្យបានច្រើនពីបទដែលវានេះមកលួចសហាយស្មន់នឹងកូនប្រសាយើង អ្នកម៉ែធ្វើអញ្ចឹងរត់តែមិនបានទៀតទៅហើយព្រោះនាងកែវវាដឹងថាកូននោះមិនមែនជាកូនរបស់ខ្ញុំទេណាអ្នកម៉ែ យីឯនេះអីក៏ល្ងងម្លេះកូនកើតហើយសិនទៅបានម៉ែធ្វើទៅមើលនាងបោះស្បាឯងទៅអ្មេចម៉ាកុំឲ្យវាមកលោឡាននៅផ្ទះនេះណាម៉ែមិនចូលចិត្តទេឆាប់ទៅ បានអ្នកម៉ែបើអញ្ចឹងកូនលាសិនហើយ នេះវាមានកូនដែរអញ្ចឹងមែនទេហើយបងកំពុងតែធ្វើអីហ្នឹងនេះអូនជាប្រពន្ធចង់មែនហើយបងក៏ហៅអូនបងថាបងមិនស្រឡាញ់វាទេចុះហេតុអីបានវាមានកូនបានទេបងជួយបកស្រាយឲ្យអូនផងទៅមើលអូននេះអត់សង្ឃឹមលើបងខ្លាំងណាស់ បោះស្បាអូនស្ដាប់បងឲ្យច្បាស់ណាកូននោះមិនមែនជាកូនរបស់បងទេវាកូនជាមួយនឹងអ្នកផ្សេងតែរឿងនេះពួកយើងមិនអាចឲ្យនាងកែវដឹងបានទេថាកូននោះមិនមែនជាកូនរបស់បង អ្នកប្រុសធ្វើនាគមើងងាយគ្នាពេកហើយបោះស្បានាងលះបងច្រើនណាស់សម្រាប់អ្នកប្រុសនាងស៊ូរងចាំទោះលោកជំទាវមើងងាយនាងមើលថោកនាងយ៉ាងណាក៏នាងទ្រាំនេះក៏ព្រោះតែនាងស្រឡាញ់អ្នកប្រុសខ្លាំងដែរអ្នកប្រុសសងគុណនាងដោយធ្វើបែបហ្នឹងឯងចិត្តជាម្ដាយវាស្ទើរតែបាយទ្រូងស្លាប់ហើយអ្នកប្រុសដឹងទេអូនមានអារម្មណ៍ថាអូនកំពុងតែចាញ់បោកគ្រួសារបងហើយណាឬរៀបការក៏មិនកាត់ឡើងហើយអូននៅចាំមួយឆ្នាំទៀតទៅបងលែងលះកាត់ទៅអូនជាអ្នកបំបាយគ្រួសារគេអញ្ចឹងមែនទេអូនហត់ណាស់បងយល់ទេ បងយល់ថាអូនពិបាកតែកូនរបស់បងមានតែម្នាក់ទេគឺកំពុងតែនៅក្នុងពោះអូននឹងហើយបងត្រូវមើលថែអូននិងកូនឲ្យបានល្អបំផុតចំណែករឿងនឹងកែវវិញអ្នកម៉ែចាត់ចែងហើយ ម្ដងនេះខ្ញុំមិននិយាយលេងទេណាបើកូននឹងកែកើតហើយអ្នកប្រុសមិនបានទទួលការលេងលះនោះខ្ញុំក៏មិនឲ្យអ្នកប្រុសជួបបោះស្បាទៀតដែរជាពិសេសគឺកូនរបស់អ្នកប្រុស បាទម៉ែរឿងនេះកូននឹងទទួលខុសត្រូវប្រពន្ធកូនខ្ញុំ អូនធ្វើតាមបងទៅចាស់5ខែកន្លងមកបន្ថាបានលួចចូលមកក្នុងផ្ទះរបស់ប្រឌីបន្ថាក៏បានឃើញនាងកែវ នេះនាងមានកូនហើយហ៎អញ្ចឹងខ្ញុំវិញគឺចប់ហើយកែវអើយកែវខ្ញុំគ្មានវាសនាជាមួយនឹងនាងទេ រំពេចនោះប្រឌីនិងបុស្បាក៏កំពុងតែឈរមើលនាងកែវដែរបន្ថាក៏ទៅចិនហើយក៏បានស្ដាប់ឮ ហេតុអីអូនរករឿងបងមិនឈប់សោះអញ្ចឹងបងប្រាប់អូនច្រើនដងហើយថាកូននាងកែវមិនមែនជាកូនរបស់បងទេកូនរបស់បងមានតែម្នាក់គត់ អូននេះមិនអស់ចិត្តសោះបើកូននោះមិនមែនជាកូនរបស់បងតើវាមានកូនជាមួយអ្នកណាទេរឿងនេះបងត្រូវចាត់ការឲ្យអូននៅពេលដែលកូននោះកើតសុំបងដេញវាចេញពីផ្ទះនេះទេព្រោះបងនេះត្រូវកាត់តែកូនទេ រឿងនេះចិត្តដល់ពេលហើយអូនកូនចិត្តកើតហើយ កែវមានកូនជាមួយនឹងខ្ញុំអញ្ចឹងកែវពិតជាមិនដឹងរឿងនេះទេហ៎ពួកគេព្រួតគ្នាបោកប្រាស់កែវទាំងពូជមិនបានទេខ្ញុំត្រូវជួយប្រពន្ធកូនខ្ញុំកែវចាំខ្ញុំបន្តិចសិនណាកែវខ្ញុំទៅរកពូម្នាក់នោះសិន
ចាំបាច់រកខ្ញុំទេខ្ញុំមកដល់ហើយអ្នកប្រុសមានការអីមែននេះពូឃើញខ្ញុំចូលមកទីនេះមែនទេបាទអ្នកប្រុសគឺឃើញតើតែខ្ញុំមិនថាអីនោះទេព្រោះអ្នកប្រុសមករកកែវពូពួកគេធ្វើបាបនាងខ្លាំងណាស់កូននោះជាកូនរបស់ខ្ញុំណាពូមិនមែនជាកូនរបស់អ្នកប្រុសឌីទេតែខ្ញុំត្រូវធ្វើយ៉ាងណាទៀតទៅពូដើម្បីជួយកែវនឹងកូននោះគឺមានតែចាំឲ្យកូននោះកើតសិនទៅអ្នកប្រុសតែកូនក៏មិនបានមកកែវដែរគឺបានទៅអ្នកប្រុសឌីឯណោះទេដូច្នេះអ្នកប្រុសបានតែនាងកែវទេស្រួលមិនស្រួលលោកជំទាវមិនព្រមទៀតផងក៏មិនដឹងតែកូននោះមិនមែនជាកូនរបស់អ្នកប្រុសឌីណាពួកគេគ្មានសិទ្ធិយកទេហើយទ្រព្យសម្បត្តិទាំងអស់របស់កែវក៏មិនបានទៅលើពួកគេដែររឿងនេះខ្ញុំត្រូវឲ្យលោកតាខ្ញុំជួយឲ្យណាពូអូនោះនាងដើរមកហើយអ្នកប្រុសចង់ជួបនាងទេពូកិច្ចខ្លួនសិនហើយណាបាទពូពួនសិនទៅពូអេនេះអ្នកប្រាប់បន្ថែមតែអ្នកប្រាប់មកទីនេះតាបងឌីដឹងទេអូគឺខ្ញុំលួចចូលមកទេកែវខ្ញុំនឹកនាងណាស់ទម្រាំខ្ញុំចូលមកបានគឺមិនងាយស្រួលទេខ្ញុំរកឱកាសនេះយូរហើយនេះនាងទងន់ប្រហែលខែហើយចាស់អ្នកប្រាប់គឺ7ខែហើយច្បាស់ណាស់ថាជាកូនរបស់ខ្ញុំមែនកែវហើយកែវខ្ញុំរឹតតែអាណិតនិងស្រឡាញ់នាងលើសដើមហេតុអីបានជាគេធ្វើបាបនាងដល់ថ្នាក់នេះកូនពុកពិតជាក្តុកក្តួលក្នុងចិត្តណាស់អ្នកប្រាស់គិតអ្វីនេះតែចង់ជួបបងឌីទេខ្ញុំទៅប្រាប់គាត់អញនេះកែវអ្នកប្រុសឌីស្រឡាញ់នាងខ្លាំងទេហើយចុះនាងវិញបងឌីស្រឡាញ់ខ្ញុំនឹងកូននេះហើយខ្ញុំនេះក៏ស្រឡាញ់គាត់ខ្លាំងណាស់ដែរពួកយើងស្រឡាញ់គ្នាតាំងពីនៅក្មេងៗម្ល៉េះកូនម៉ែកូនពិតជាសំណាញ់ខ្លាំងណាស់ដែលបានឪពុកស្រឡាញ់និងថ្នាក់ថ្នមបានយ៉ាងល្អថែមទៀតផងកែវខ្ញុំយល់តែខ្ញុំសុំនិយាយរឿងមួយបានទេខ្ញុំស្រឡាញ់និងបារម្ភពីនាងណាស់មិនចាញ់អ្នកប្រុសឌីទេកែវមានរឿងខ្លះដែលខ្ញុំដឹងតែខ្ញុំចង់លើពីមាត់កែវវិញរឿងកូនរបស់កែវពេលដែលគេកើតមកហើយត្រូវបុគ្គលទៅឲ្យលោកជំទាវនិងអ្នកប្រុសឌីមែនទេហើយចុះនាងតាណាវិញទៅរឿងនេះបងឌីក៏មិនចោលខ្ញុំទេអ្នកប្រុសពួកយើងនៅរស់នៅជាមួយគ្នារហូតទេតែខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីឲ្យនាងស្ដាប់ខ្ញុំនោះកែវចុះបើកូននោះមិនមែនជាកូនរបស់អ្នកប្រុសឌីវិញតើកែវគិតយ៉ាងណាទៅវិញទៅអ្នកប្រុសនិយាយដូចជាមិនសមទេណាខ្ញុំមានប្តីខ្ញុំតែម្នាក់កូនគ្មានអ្នកផ្សេងទេហេតុអីអ្នកប្រុសសួរដូចនេះនាងក៏ដឹងថាអ្នកប្រុសឌីមាននាងបោះស្បាដែរហើយនៅពេលដែលកូនតូចកើតមកពួកគេនឹងឲ្យនាងលេងលះអ្នកប្រុសឌីហើយកូនក៏គេយកទ្រព្យសម្បត្តិក៏គេយកដែរកែវនាងរត់ទៅជាមួយខ្ញុំទៅណាខ្ញុំមិនចង់ឲ្យគេធ្វើបាបនាងទេជាពិសេសគឺកូនរបស់យើងណាកែវពួកគេមិនបានស្រឡាញ់កែវនឹងកូនទេអ្នកប្រុសនិយាយអីហ្នឹងអាក្រក់ស្ដាប់ណាស់ទីនេះផ្ទះរបស់ខ្ញុំគ្រួសារខ្ញុំហេតុអីអ្នកប្រុសចង់នាំខ្ញុំរត់តែដែលខ្ញុំនេះគ្មានអ្វីទេតងនឹងអ្នកប្រុសសោះខ្ញុំមិនទៅនោះទេកែវភ្លឺភ្នែកឡើងកែវនេះជាកូនរបស់ពួកយើងមិនមែនជាកូនរបស់អ្នកប្រុសឌីទេកែវអ្នកប្រុសបើហ៊ាននិយាយមកងាយគ្នាបែបនេះទេខ្ញុំមិនជួបអ្នកប្រុសទៀតទេណាអ្នកប្រុសទៅវិញចាស់ឥឡូវខ្ញុំលាសិនហើយកែវសុំនាងគិតពីអ្វីដែលខ្ញុំនិយាយផងទៅចុះណាមិនយូរទេខ្ញុំនឹងមកយកនាងទៅហើយនាងកែវវាមានកូនជាមួយនឹងអ្នកប្រុសបុនថាមែនល្បិចយើងបានផលល្អណាស់តែអ្វីដែលគួរឲ្យខ្លាចនោះគឺអ្នកប្រុសបុនថានឹងយកកូនគេទៅបើដូច្នេះមែនផែនការរបស់យើងនៅរលីអស់ហើយមិនបានទេយើងត្រូវយកនាងកែវនៅជាមួយនឹងយើងវិញទៅបានអ្នកម៉ែមើលអីហ្នឹងប្រុសឌីមុននឹងម៉ែឃើញអ្នកប្រុសបុនថានិយាយជាមួយនាងកែវគេដឹងថានាងកែវមានកូនជាមួយនឹងគេហើយរឿងនេះពួកយើងមិនអាចឲ្យនាងកែវដើរផ្ដេសផ្ដាស់បានទៀតទេហាអ្នកម៉ែនិយាយមែនណាកូននឹងជាកូនរបស់អាបុនថាតែមិនបានជានាងកែវវាមិនដឹងអញ្ចឹងអ្នកម៉ែមើលកូននិយាយចោះគឺវាស្មានថាកូនជាឪពុកកូននឹងហើយតែក៏ល្អដែរដែលនាងកែវជឿថាជាកូនរបស់ឯងនោះអ្នកម៉ែរឿងនេះជឿឲ្យមែនទេថាកូនមិនបានធ្វើអីកែវទេកូនស្រឡាញ់តែបោះស្បាម្នាក់ប៉ុណ្ណោះរឿងនេះកូនទុកឲ្យអ្នកម៉ែចាត់ចែងហើយនេះម៉ែទៀតហើយឯងមានធ្វើអ្វីដោះស្រាយខ្លួនឯងបានមួយរឿងទេឯងកុំឲ្យម៉ែវិលវល់នឹងរឿងរបស់ឯងពេកណាចុះបើអត់ពីម៉ែទៅបានអ្នកណាដោះស្រាយឲ្យឯងទៀតហាហើយកុំម្នាក់នេះតែហត់ខ្លាំងចង់គៀងបេះដូងម្ដងឲ្យខ្ញុំអ្នកម៉ែរបស់កូនឆ្លាតណាស់ធ្វើអីក៏បានសម្រេចដែរអ្នកម៉ែត្រូវទៅរស់នៅជាមួយនឹងកូនបន្តទៅទៀត
ពូកែណាអាខាងលួងលោមប្រើហ្នឹងសំបីតែមិនអាយឯងក៏មិនលើកលែងឯងនេះពិតជាកាត់តរោឪឯងមិនខុសមែនហើយតាខ្ញុំនេះត្រូវនឿយហត់ដល់ពេលណាទៀតទៅចាស់ចំណាស់នេះទៅហើយសឹងតែគ្មានពេលសម្រាប់សោះ លោកតាខ្ញុំនាំអ្នកណាមកលោកតាមើលពូសុយចូលមកពូ សយតាមិនក៏ឯងមកទីនេះបានហើយមិនបានจะស្គាល់ចៅរបស់យើងឯងចេញពីយើងជិត30ឆ្នាំទៅហើយពេលនេះឯងមានប្រពន្ធកូនហើយនៅ លោកតាខៅខ្ញុំបានទៅស្គាល់អ្នកប្រុសទេតែខ្ញុំមិនដឹងថាជាចៅរបស់លោកឡើយចំណែកខ្ញុំមកទីនេះគឺអ្នកប្រុសបបួលខ្ញុំឲ្យមកទីនេះដល់ពេលដែលមកដល់ផ្ទះលោកតាខៅទៅដឹងថាជាកូនចៅរបស់លោកពូជួយនិយាយនៅពេលនេះតែម្ដងទៅដើម្បីជួយកែវណាពូ មានអីមែននិយាយមក ខ្ញុំមកនេះគឺចង់និយាយពីរឿងនាងកែវប្រាប់លោកដង្ខៅនាងជាកូនរបស់លោកក្រាញ់ដែលយកទៅផ្ញើនឹងលោកម្ចាស់ចិញ្ចឹមហើយនឹងមានទ្រព្យជាប់ខ្លួនក៏ច្រើនដែរទៀនលោកតាជួយនាងផងទៅនាងមានកូនរបស់ចៅណាលោកតាអ្នកប្រុសឌីរៀបការជាមួយនឹងនាងតែមិនបានបំពេញតួនាទីជាប្តីទេថែមទាំងបោកនាងប្រើយកទ្រព្យសម្បត្តិនឹងកូនទៀតផង នាងគឺជាចៅរបស់យើងដែលអាក្រាញ់វាយកទៅមែនទេនេះនាងពិតជាវេទនាខ្លាំងណាស់កែវចៅតាចង់ឃើញចៅខ្លាំងណាស់រឿងនេះតានឹងជួយឯងអាសយរឿងនេះឯងដឹងយូរហើយមិនក៏ឯងមិនប្រាប់យើងទុកឲ្យចៅស្រីយើងរស់ទាំងសោកសៅបែបនេះ លោកតាខៅការពិតទៅគឺខ្ញុំមិនបានដឹងថានាងជាចៅរបស់លោកទេដឹងត្រឹមថានាងជាកូនរបស់លោកក្រាញ់តែប៉ុណ្ណោះ ឥឡូវយើងគ្មានពេលទៀតទេយើងនឹងទៅយកចៅរបស់យើងមកវិញអាសយឯងនាំយើងទៅ មិនបានទេលោកតាខៅទៅឆៅអញ្ចឹងគឺមិនបានទេឥឡូវនេះនាងពោះចិត្តគ្រប់ខែទៅហើយលោកអាចចាំដល់ពេលកូនតូចកើតសិនបានទេពូចង់ទុកឲ្យប្រពន្ធកូនខ្ញុំគេធ្វើបាបអញ្ចឹងហ៎ពូក៏ដឹងដែរថាពួកគេអាក្រក់ណាស់បើចាំដល់កើតពួកគេមិនយកកូនខ្ញុំទៅហើយទេតែពេលនេះនាងកែវស្រឡាញ់អ្នកប្រុសឌីខ្លាំងណាស់បើទៅនិយាយឥឡូវនេះតើនាងយល់ព្រមទេទោះបីជានាងមិនដឹងថាអ្នកប្រុសឌីមិនមែនជាឪពុកកូននាងក៏ដោយបើនាងព្រមស្ដាប់តាមពូតាំងពីដំបូងនាងក៏មិនចាញ់បោកលោកជំទាវនិងអ្នកប្រុសឌីដែរអញ្ចឹងមានតែខ្ញុំទេទើបធ្វើឲ្យនាងដឹងរឿងទាំងអស់នេះបានពូសយនៅមានរឿងមួយទៀតខ្ញុំដឹងថាអ្នកនាងបោះសេបាក៏មានកូនដែរណាពូរឿងនេះយ៉ាងម៉េចទៅវិញបើអញ្ចឹងអ្នកប្រុសមានផ្លូវហើយនាងកែវមិនដឹងទេថាអ្នកនាងបោះសេបាមានកូនរបស់អ្នកប្រុសឌីទៅហើយអ្នកប្រុសអាចនិយាយជាមួយនាងឲ្យបានយល់បានហើយចំណែកលោកជំទាវវិញទុកឲ្យលោកតាខៅជួយដោះស្រាយព្រោះកែវមិនមែនជាទេសកលទេលោកប្រុសទទួលនាងជាកូនចិញ្ចឹមម្នាក់ដែរអាឌីអញនេះអាក្រក់ជាងលោកជំទាវទៅទៀតខ្លួនជាអ្នកប្រព្រឹត្តតែមិនដោះស្រាយយើងពិតជាមើលមនុស្សខុសមែន បើអញ្ចឹងរឿងនេះចៅទៅរកនាងទៅណាឯរឿងផ្សេងទុកឲ្យតាទៅតាមក្រោយពួកឯងនាំគ្នាទៅចុះ ហេតុអីអ្នកប្រាប់បន្ថែមនិយាយផ្លែកម្លេះឬមួយថ្ងៃនោះគេអត់ទេមិនមែនទេកូននេះជាកូនរបស់ប្តីខ្ញុំគឺកូនមកនេះរឿងនេះកាន់តែគិតកាន់តែភ័យខ្លាចបើថ្ងៃនោះអ្នកប្រាប់បន្ថែមនៅជាមួយខ្ញុំមែននោះតើខ្ញុំគិតយ៉ាងណាទេមិនអាចទេខ្ញុំមិនអាចអនុញ្ញាតដឹងរឿងនេះបានទេចាំមិនបានជាអ្នកប្រាប់បន្ថែមនិយាយថែកូនទៅវិញអូនគិតអីហ្នឹងដូចជាប្លែកម្លេះអូនឯងមិនស្រួលខ្លួនមែនទេ អត់ទេអូនមិនកាត់អីឡើយថ្ងៃនេះបងមិនទៅធ្វើការទេរាល់ថ្ងៃបងហត់ពេកហើយនេះ បងមិនហត់ទេព្រោះបងមានអូននិងកូនជាកម្លាំងចិត្តបងបារម្ភពីអូនដែលត្រូវមើលថែខ្លួនឯងណាពេលដែលបងមិននៅបងទៅធ្វើការយូរបើអូនឯងត្រូវការអីអូនឯងអាចប្រាប់អ្នកបម្រើបានណា មិនអីទេបងខ្ញុំអាចមើលថែខ្លួនឯងបានអូនសួរបងឬមួយបានទេបងពិតជាដាច់គ្នាជាមួយនឹងអ្នកនាងបោះស្បាមែននេះអូនសួរនេះគឺអូនមិនដែលឃើញអ្នកនាងមកទីនេះតាំងពីពួកយើងរៀបការមកម្ល៉េះនេះ សួរធ្វើអីទៅបងមានតែអូននិងកូនទេបងអត់ពាក់ព័ន្ធអីជាមួយនឹងគេទេអូនជឿចិត្តបងចុះណា បើបងមានអ្នកនាងអូនក៏មិនថាអីដែរបងកុំក្រែងចិត្តអូនអីនេះ អត់ទេបងមិនបានធ្វើទេ
បងរត់ទៅពេលសម្រាកសឹងបានផងឲ្យបងទៅរកអ្នកណាទៀតឥឡូវអូនសម្រាកទៅណាបងទៅធ្វើការហើយ ចាបងតាចា នាងពិតជាស្រួលបោកមែនពេលយើងចិត្តមកដល់ហើយនាងកែវ អ្នកប្រដេចេញតែបន្ថាក៏បានមកដល់ហើយកែវ កែវកែវកុំអាលទៅណាខ្ញុំមានរឿងចង់និយាយជាមួយបន្តិច អ្នកប្រមាថទៀតហើយប្តីខ្ញុំទៅចេញទៅទេបើមានគេឃើញស្លាប់ទាំងអស់គ្នាហើយទៅវិញទេ នាងស្ដាប់ខ្ញុំសិនណាកែវនាងកំពុងតែចាញ់បោកប្តីនាងហើយគេមិនបានស្រឡាញ់នាងពិតទេចំណែកនាងបុស្សបាពេលនេះក៏មានកូនជាមួយនឹងអាឌីដែរកែវកែវឈប់ទៅគេមិនដាល់បំពេញភារកិច្ចជាប្តីរបស់កែវទេនាងភ្លឺភ្នែកឡើងនាងលែងលះជាមួយនឹងគេទៅកែវនឹងមានសេរីភាពហើយ អត់ទេប្តីខ្ញុំមុននេះគាត់ប្រាប់ខ្ញុំហើយថាគាត់គ្មានអ្នកនាងបោះស្បាទៀតទេបានអ្នកប្រុសមកនិយាយរឿងដើម្បីបំបែកគ្រួសាររបស់ខ្ញុំនោះអ្នកប្រុសចាំអត់ទេនេះទៀតទេអ្នកប្រុសមិនចេះហត់ទេដែលត្រូវមកតាមស្រឡាញ់ប្រពន្ធកូនគេបែបនេះ ខ្ញុំធ្វើព្រោះតែខ្ញុំស្រឡាញ់នាងនិងកូនរបស់ពួកយើងកែវឈប់ទៅ ណែសុកសងអ្នកប្រុសមកដេកក្នុងបន្ទប់របស់ខ្ញុំហើយណែសុកសងអ្នកប្រុសក៏មកប្រាប់ថាកូននេះជាកូនរបស់អ្នកប្រុសពេលនេះអ្នកប្រុសមកប្រាប់ថាអ្នកនាងបោះស្បាមានកូនប្តីខ្ញុំទៀតនេះតើអ្នកប្រុសចង់បានអ្វីអប្រកបទេខ្ញុំគ្មានអ្វីឲ្យអ្នកប្រុសទេរឿងនេះបាប់ប្តីខ្ញុំដឹងអ្នកប្រុសមិនរួចខ្លួនឡើយតែខ្ញុំអត់ដឹងអ្នកប្រុសតើខ្ញុំលាក់ទុករឿងនេះតែម្នាក់ឯង រឿងនេះគឺពួកគេជាអ្នករៀបចំឲ្យខ្ញុំទៅដេកជាមួយនឹងនាងព្រោះលោកជំទាវមិនចង់ឲ្យអ្នកប្រុសឌីមានកូនជាមួយនឹងនាងទេគេមិនចង់បានចៅដែលមានឈាមជ័ររបស់នាងទេនាងយល់ទេ អ្នកប្រុសក៏ហកខ្ញុំមិនជឿទេទៅវិញទេលោកជំទាវចិញ្ចឹមខ្ញុំមកតាំងពីតូចម្លេះខ្ញុំមិនជឿថាលោកជំទាវធ្វើអញ្ចឹងដាក់ខ្ញុំឡើយចំណែករឿងទ្រព្យខ្ញុំមិនខ្វល់នោះទេអ្នកណាយកក៏យកទេខ្ញុំត្រូវការតែម្យ៉ាងគុណគឺឲ្យកូនខ្ញុំមានក្តីសុខតែប៉ុណ្ណោះមិនថាគេនៅជាមួយខ្ញុំឬមួយក៏នៅជាមួយលោកជំទាវក៏ដោយចោះ ហេតុអីក៏នាងរឹងទទឹងបែបនេះនាងបើកចិត្តគិតពីអ្វីដែលខ្ញុំនិយាយផងទៅបើនាងមិនជឿខ្ញុំទេនាងអាចពិសោធន៍បានថាអាឌីនិងនាងបុស្សបាមានកូនជាមួយគ្នាពិតឬក៏អត់ អ្នកប្រុសគ្មានសិទ្ធិមកបញ្ជាខ្ញុំឲ្យតាមដានប្តីខ្ញុំទេពួកខ្ញុំស្រឡាញ់គ្នាខ្លាំងណាស់ខ្ញុំជឿជាក់លើប្តីខ្ញុំ នាងពិតជាល្ងងណាស់ជីវិតនាងកំសត់ដល់ថ្នាក់នេះទៅហើយនាងនៅតែនិយាយថាមានសេចក្តីសុខទៀតខ្ញុំឃើញនាងខ្ញុំអាណិតឡើងស្រក់ទឹកភ្នែកទៅហើយពួកគេបោកបញ្ឆោតក្តីស្រឡាញ់របស់នាង អ្នកប្រុសទៅវិញទេខ្ញុំមិនចង់ជួបអ្នកប្រុសទៀតទេហើយឈប់មកទីនេះទៀត ខ្ញុំនឹងមិនឈប់មកទីនេះទេលុះត្រាតែខ្ញុំបានប្រពន្ធនឹងកូនរបស់ខ្ញុំពេលនេះខ្ញុំទៅសិនក៏បានដែរ រឿងនេះវាយ៉ាងណាទេហេតុអីអ្នកប្រុសចេះតែមករកខ្ញុំបែបនេះតើរឿងនេះបោះស្បាប៉ិតដូចអ្នកប្រុសនិយាយដែរទេខ្ញុំត្រូវរកពិសោធន៍ឲ្យជួយរឿងនេះហើយព្រោះខ្ញុំក៏មិនអាចចេញពីទីនេះបានដែរលោកជំទាវខ្ញុំមកនេះចង់និយាយឲ្យដាច់ស្រេចពីរឿងបោះស្បាខ្ញុំសង្ឃឹមថាលោកជំទាវនឹងគោរពពាក្យសន្យាឲ្យកូនស្រីខ្ញុំលោកជំទាវកុំភ្លេចថាមានចៅបង្កើតម្នាក់ដែលកំពុងនឹងចិត្តកើតមកហើយចង់គម្រាមយើងផងមែនទេពីមុនខ្ញុំគិតថាកូនទៅវាមិនដឹងអីតែនេះម្ដាយក៏រឹតតែភ្លើនេះអ្នកមានអ្វីលាក់លៀមពីក្រោយខ្នងទៅមកបញ្ជាក់ម្ដងហើយម្ដងទៀតមនុស្សដូចខ្ញុំណាមិនលេបសម្ដីទេបើគេស្មោះត្រង់នឹងខ្ញុំបើមិនដូចនោះទេខ្ញុំនេះឯងគឺមិនតែភ្លើឲ្យគេបោកប្រាស់ដែរព្រោះមនុស្សចំនួននេះល្បិចច្រើនណាស់លោកជំទាវនិយាយមិនទុកមុខឲ្យគ្នាសោះតាំងពីកូនខ្ញុំពោះចៅរបស់លោកជំទាវមកខ្ញុំក៏មិនដែលឃើញលោកជំទាវនេះទៅអើតឈ្ងោកសួរសុខទុក្ខម្ដងណាដែរនេះលោកជំទាវស្រឡាញ់ចៅទេខ្ញុំស្រឡាញ់នឹងបារម្ភកូនខ្ញុំដូចលោកជំទាវស្រឡាញ់កូនខ្លួនដែរបើសិនជានៅតែបន្តអញ្ចឹងទៀតខ្ញុំនឹងកូនត្រូវគិតសាច់ជាថ្មីហើយអ្នកខ្វះរឿងនិយាយណាស់មែនទេក្មេងមិនតន់តកើតផងឲ្យយើងនេះទៅអើតទេយកអ្វីមកគិតនឹងហាយើងគ្មានពេលណាទៅអើតមើលទេរាល់ថ្ងៃនេះយើងធ្វើការរាល់ថ្ងៃរបស់យើងសឹងតែមិនគ្រប់ជ្រុងជ្រោយផងថ្ងៃក្រោយបើមកនិយាយរឿងនេះទៀតខ្ញុំមិនស្វាគមន៍ទេបើអញ្ចឹងខ្ញុំចាំមើលថាលោកជំទាវនេះធ្វើបានតាមការសន្យាដែរទេព្រោះខ្ញុំនេះមិនឲ្យកូនស្រីខ្ញុំរស់ដោយវេទនាចិត្តដូចអ្នកខ្លះទេកូនស្រីខ្ញុំសំណាងដែលមានមនុស្សប្រុសល្អដូចជាអ្នកប្រុសឌីធ្វើប្តីតែអ្នកផ្សេងវិញណាមិនច្បាស់ទេព្រោះតែទ្រព្យសម្បត្តិធ្វើឲ្យខ្លួនងប់នឹងក្តៅដូចជាបាយពុះខ្ញុំនេះមិនឲ្យកូនខ្ញុំធ្វើអញ្ចឹងឡើយយើងមិនខ្វល់ថាអ្នកណានិយាយអ្វីនោះទេសំខាន់ពេលនេះអ្វីក៏យើងមានដែររឿងចៅរបស់យើងនឹងចិញ្ចឹមឲ្យបានល្អបំផុតបាននៅជាមួយនឹងយើងតែបាននៅជាមួយនឹងអ្នកយើងក៏មិនទទួលខុសត្រូវដែរចាំទុកចាំដល់ពេលនឹងសន្តិលោកជំទាវកែបានស្ដាប់លើទាំងអស់ការប៉ັດគឺអញ្ចឹងមែនអ្នកបោះស្បាមានកូនជាមួយនឹងប្តីខ្ញុំចាស់កូនខ្ញុំវិញនោះត្រូវធ្វើយ៉ាងណាទេតែ
តែខ្ញុំត្រូវតែលេងជាមួយប្តីខ្ញុំដើម្បីក្តីសុខពួកគេអញ្ចឹងឯងខ្ញុំរៀបការក្រាក់ក្បាលដល់កន្ទែលចាស់ទុំដឹងលើហេតុអ្វីត្រូវបកគលប្តីនឹងកូនទៅឲ្យគេនោះតែក្តីសុខរបស់ខ្ញុំអ្នកណាជាអ្នកទទួលខុសត្រូវទេប្តីខ្ញុំក៏ហក់ខ្ញុំអញ្ចឹងឯងក្តីស្រឡាញ់ខ្លាំងមែនទេហើយចុះអ្នកប្រាប់បន្ថាដឹងរឿងនេះមកពីណាទេ កែវពេលនេះយល់ហើយមែនទេថាអ្នកប្រុសមិនបានស្រឡាញ់នាងទេនាងដកថយនៅពេលនេះបានណាកែវ រឿងនេះពូជាអ្នកប្រាប់បន្ថាតើមែនទេ ពូប្រាប់ឯងច្រើនដងហើយតែឯងមិនជឿពូតែពូមិនបន្ទោសឯងទេព្រោះតែក្តីស្រឡាញ់ទើបឯងលះបង់បែបនេះពូដឹងថាឯងមិនចង់បានអ្វីក្រៅពីកូនមានសេចក្តីសុខតែក្តីសុខរបស់ឯងនឹងកូនបានផ្ញើលើមនុស្សខុសហើយបើឯងគិតម្ដងទៀតឯងមិនទាន់ហួសពេលទេណាកែវហើយឯងក៏ដឹងថាឪពុករបស់កូនឯងមិនមែនជាប្តីឯងទេ ចាក់បានន័យថាខ្ញុំមានសហស្ម័នមែនទេពូខ្ញុំពិតជាស្រីអាក្រក់ដល់ម្លឹងផងឯងកូនមួយប្តីពីរស្ដាប់ទៅពិតជាថោកទាបណាស់ហេតុអីជីវិតខ្ញុំជប់តែរឿងលំបាកបែបនេះដូចនេះ កែវអ្នកប្រុសបន្ថាគ្មានបំណងអាក្រក់លើឯងទេតែលោកជំទាវទេដែលជាអ្នកធ្វើនោះតែអ្នកប្រុសពិតជាស្រឡាញ់នាងមែនណាកែវនៅមានរឿងជាច្រើនទៀតដែលកែវមិនដឹង ពូចុះបើឪពុកមកការរបស់ក្មេងមិនអើញនោះតើលោកជំទាវយកបានទេ ឯងកំពុងតែប្រាប់ពូឲ្យឪពុករបស់ក្មេងជួយឲ្យមែនទេតែឯងត្រូវសម្រេចចិត្តឲ្យបានមុនពេលកូនកើតណាកែវបើមិនអញ្ចឹងទេលោកជំទាវមានសិទ្ធិយកកូនឯងហើយព្រោះបណ្ដាំគេមរតកបាននិយាយឲ្យថាពេលកូនតូចកើតនឹងបានទៅខាងប្រុសរួមទាំងទ្រព្យសម្បត្តិទាំងអស់ជារបស់ឯងហើយឯងកាលនោះក៏ព្រមផងដែរមិនថាកូននោះឪពុកជានរណាក៏ដោយឲ្យតែជាកូនរបស់ឯង បើកូនខ្ញុំមិនមែនជាកូនមកនេះទៅហែងនោះខ្ញុំមិនព្រមឲ្យនោះទេលោកជំទាវធ្វើបាបខ្ញុំពេកហើយរឿងនេះខ្ញុំនឹងធ្វើឲ្យពួកគេឈើវិញម្ដងពូចាំតែមើលចុះប៉ុន្តែពេលនេះពួកយើងបណ្ដោយទៅតាមផែនការរបស់លោកជំទាវសិនទៅពូខ្ញុំអត់ត្រឹមនឹងក្តីស្រឡាញ់ខ្លាំងនេះហើយ ល្អនេះបានសមជាក្មួយរបស់ពូ ម៉ែបើយាយជំទាវមិនទុកមុខឲ្យពួកយើងហើយនោះពួកយើងធ្វើអ្វីម្យ៉ាងទេខ្ញុំនេះមិនត្រឹមទេពេលនេះមកនេះកំពុងតែឆ្លក់នឹងកូនយើងគួរតែរកឪពុករបស់កូននឹងកែវឲ្យឃើញទៅម៉ែឲ្យគេនេះមកយកកូនប្រពន្ធគេទៅចាស់ពួកយើងធ្វើអញ្ចឹងមិនខុសទេគឺមានតែជួយឲ្យគ្រួសារគេបានជុំគ្នាចំណែកខ្ញុំវិញនោះក៏ជុំគ្រួសារខ្ញុំដែរណាម៉ែកូនពិតជាឆ្លាតណាស់កូនបើយើងធ្វើបានយាយជំទាវនោះប្រេះទ្រង់ស្លាប់ជាជាមិនខានទេហើយអ្វីគ្រប់យ៉ាងនឹងខ្លាចជារបស់កូននៅចៅរបស់ម៉ែហើយចំណែកឪពុកកូននឹងកែវវិញនោះឆ្លងកាត់ទីនេះរាល់ថ្ងៃយើងចាំតិចទៅកូនម៉ែបរិសង្ហាម្នាក់នោះមែនទេស្អាតមានមុនស្នេហ៍ទៀតផងណានេះបើកូនមិនទាន់មានមកដីទេមិនរួចខ្លួនពីដៃកូនឡើយស្ងាត់ស្ងៀមកុំផ្ដេសផ្ដាស់មុននិយាយមើលពួកឯងផងទៅធំលិចក្បាលឥឡូវហើយបានហើយគេមកដល់ហើយណា អ្នកទាំងពីរមានការអីទៅបានជាមកដល់ទីនេះ អ្នកប្រាចង់បានកូនប្រពន្ធទេខ្ញុំជួយបានខ្ញុំមិនចង់ឲ្យនាងនេះត្រូវលោកជំទាវបោកប្រាស់នោះទេ រឿងនេះខ្ញុំដឹងទៅយកហើយតែអ្នកទាំងពីររងចាំមិនបានទេបើចិត្តដល់ពេលហើយនោះ ខ្ញុំមិនរងចាំទេអញ្ចឹងខ្ញុំជួយអ្នកប្រុសចាស់ខ្ញុំចង់រស់នៅជាមួយនឹងគ្រួសារតូចរបស់ខ្ញុំចំណែកអ្នកប្រុសក៏ដូចខ្ញុំដែរមែនទេបើសិនជាអ្នកប្រុសមិនថាអ្វីទេនោះក៏ចាប់ផ្ដើមធ្វើតែម្ដងទេ នាងកុំពិបាកនឹងហត់មកចាំខ្ញុំទីនេះអីរឿងនេះខ្ញុំចេះដោះស្រាយខ្លួនឯងបានហើយគិតតែនាងទៅត្រូវទៅទប់ទល់ជាមួយលោកជំទាវឲ្យជាប់បើមិនអញ្ចឹងទេនាងនឹងខកបំណងហើយ នេះអ្នកប្រុសអាចធ្វើបានមែនទេបើអញ្ចឹងសុំឲ្យលឿនបន្តិចទេមុននឹងខ្ញុំធ្វើអ្វីម្យ៉ាងព្រោះបានអ្នកប្រុសយឺតយ៉ាវជាងនេះតែបន្តិចណាខ្ញុំមិនទទួលខុសត្រូវទេព្រោះនាងដណ្ដើមប្តីខ្ញុំ សុំនាងនិយាយឲ្យសមជាមួយនឹងឋានៈខ្លួនឯងបន្តិចទៅបើតាមខ្ញុំដឹងកែវមិនបានដណ្ដើមប្តីពីនរណាទេនាងរៀបការដោយពេញចិត្តមិនមាននរណាចាប់បង្ខំនាងទេតែនាងតើដែលដណ្ដើមប្តីពីគេនោះ ស្ដាប់ទៅគួរឲ្យសង្វេគនឹងកែវណាស់រៀបការគេបោកយកទ្រព្យនឹងវាល្ងងទៅគេធ្វើដាក់អញ្ចឹងហើយបកឌីនេះក៏មិនដែរស្រឡាញ់វាដែរគឺគាត់ស្រឡាញ់ខ្ញុំពេលនេះខ្ញុំមានកូនគាត់ទៅហើយអញ្ចឹងអ្នកប្រុសក៏យកវាចេញពីប្តីខ្ញុំកាត់តែលឿនក៏កាត់តែល្អដែរណា បាននាងទោះយ៉ាងណាប្រពន្ធកូនខ្ញុំការពារហើយតែនាងត្រូវប្រុងប្រយ័ត្នបន្តិចព្រោះគាត់ឆ្លាតលើសនាងគិតទៅទៀតពេលនេះខ្ញុំអស់ការហើយខ្ញុំត្រូវទៅធ្វើធុរៈបន្តទៀតលាសិនហើយបាន
ម៉ែគិតថារឿងនេះយើងកុំរវល់អីណាកូនយើងមកគិតពីកូនឯងវិញទៅបើប្តីចាស់ឯងចង់បានកូននេះតើឯងគិតយ៉ាងណាទៅហាព្រោះកូននេះក៏មិនមែនជាកូនរបស់អ្នកប្រុសឌីដែរប្តីមុនហ្នឹងឯងម៉ែខ្ញុំមិនរវល់ទេវាចង់ទៅណាក៏ទៅទេរឿងកូននេះខ្ញុំមិនឲ្យទេហើយគេក៏មិនហ៊ានមករកខ្ញុំដែរគេប្រាប់ខ្ញុំរួចហើយណាម៉ែឲ្យតែខ្ញុំឲ្យនឹងកូនមានក្តីសុខទៅគឺបានហើយគិតទៅម៉ែក៏អាណិតវាដែរណាកូនតែឲ្យធ្វើយ៉ាងណាទៅបើវាកើតមកក្រពេកនោះតើឲ្យចិញ្ចឹមកូនម៉ែរស់យ៉ាងម៉េចនឹងកើតទៅមិនថាអញ្ចឹងអីម៉ែចង់និយាយទៅបានទេតិចមានគេលឺពួកយើងសយហើយណាតោះពួកយើងទៅផ្ទះវិញទេខំមកនាំតែខាត់ពេលម៉ែអូយឈឺពោះណាម៉ែអូយឈឺពោះខ្លាំងណាស់ឈឺណាម៉ែនេះកូនឯងកាត់មុនខែអញ្ចឹងឯងនេះបូស្បើអើយម៉ែចង់និយាយទៅវាគ្រប់ខែហើយតើម៉ែជួយយកខ្ញុំទៅពេទ្យឲ្យលឿនផងទៅម៉ែអូឈឺណាស់ឈឺពោះណាយើគ្រប់ខែលឿនម្លេះហានាងបូស្បើអើយតោះទៅកូនអូយកូនខ្ញុំស្អាតណាស់ម៉ែកូនពុកកាត់មករោពុកបន្តិចកាត់ទៅរកម៉ែឯងបន្តិចមើលទៅគួរឲ្យស្រឡាញ់ណាស់នេះឯងមកធ្វើអីទៅក្រែងឯងថាឲ្យកូននឹងប្រពន្ធរស់ស្រួលនោះអីរឿងនេះបើដឹងដល់លោកជំទាវពួកយើងគ្មានបានអ្វីនោះទេណាម៉ែកំព្រួយអីរឿងនេះខ្ញុំមិនឲ្យបែកការទេខ្ញុំមិននេះខ្ញុំគ្រាន់តែចង់ឃើញមុខប្រពន្ធកូនខ្ញុំតើម៉ែតែបើដឹងថាពួកគេមានសេចក្តីសុខហើយខ្ញុំក៏សប្បាយចិត្តដែរបើឯងគិតដូច្នេះមែនឯងគួរតែកុំមកទីនេះទៀតវានាំតែរឿងវែងឆ្ងាយទេបងទៅវិញទេខ្ញុំនេះមិនចង់មានរឿងទេណាបងបើបងស្ដាប់ខ្ញុំអ្វីគ្រប់យ៉ាងវាជារបស់ខ្ញុំហើយនឹងកូនបងមិននៅយូរទេបងទៅវិញក៏បានដែរម៉ែខ្ញុំលាសិនហើយណាម៉ែពេលថ្ងៃណាដែលខ្ញុំនឹកប្រពន្ធកូនខ្ញុំចាំខ្ញុំមកទីនេះទៀតមិនបានទេលុះត្រាតែខ្ញុំអនុញ្ញាតហើយក៏មិនមែនទីនេះដែរមិនអីទេអញ្ចឹងបងព្រមតាមអូនទាំងអស់បើអញ្ចឹងឯងទៅវិញទៅម៉ែរឿងនេះពួកយើងមិនអាចទុកគាត់បានទេណានាំរឿងធំបើសិនជាគាត់ទៅផ្ទះបងឌីនោះហើយនិយាយរឿងនេះពួកយើងសួយធំហើយណាឯងប្រុងធ្វើយ៉ាងម៉េចនេះគឺប្តីឯងណាកូនរឿងនេះម៉ែមិនហ៊ានធ្វើទេម៉ែបើចង់រស់នៅដោយវេទនាអញ្ចឹងម៉ែរើសទេបើគ្មានជំរឿសហើយនោះអញ្ចឹងម៉ែធ្វើតាមកូនទៅចោះឯណាកូនរបស់បងនោះអាយ៉ាកូនប្រុសរបស់ពុកអ្នកម៉ែមើលចៅអ្នកម៉ែទៅកាត់មកខ្ញុំតែម្ដងហើយបោះស្បាបងអរគុណអូនខ្លាំងណាស់ណាពេលនេះអូនមានកូនឲ្យបងហើយដូច្នេះបងកុំភ្លេចធ្វើតាមសន្យាដែលផ្ដល់ឲ្យអូនហើយនឹងកូនអូនមិនរងចាំទៀតទេណាក៏បានដែរដើម្បីអូននឹងកូនបងព្រមទាំងអស់តែអ្នកម៉ែហូចនាងកែវិញនោះរឿងនេះខ្ញុំបកពោះដល់ហើយបើលោកជំទាវជីកសួររកឬគល់នោះខ្ញុំពិបាកជាមិនខានទេស្រួលត្រូវជាប់ជុងដូចជាកុកឥឡូវនឹងឯណាមិនចាំបាច់ភ័យទេវាមិនតាន់គ្រប់ខែផងឲ្យកើតមិននឹងកើតទៅកូននេះនាងបុស្បាផលិតកូនបានលឿនណាស់ម៉ែសូមសរសើរឲ្យណាកូនហើយធូរទ្រង់តិចសង្ឃឹមថាគ្មានអ្វីទៅចោះចៅប្រុសនេះយើងនឹងយកទៅនៅផ្ទះយើងនៅពេលដែលកូននឹងកើតដែរនោះយើងនេះក៏ត្រូវចិញ្ចឹមទាំងពីរនាក់ហើយពួកគេនឹងមានគ្នាលេងដែរលោកជំទាវជួយធ្វើតាមសន្យាផងទេនាងកែកើតបានកូនស្រីម្នាក់លោកជំទាវច័ន្ទក៏បានយកនាងបុស្បានិងកូនទៅផ្ទះជុំគ្នាបន្ទាប់មកក៏ដល់ពេលវេលាដែលនាងត្រូវធ្វើតាមសន្យាពេលនេះឯងកើតកូនហើយអញ្ចឹងឯងមិនភ្លេចអ្វីដែលឯងសន្យាជាមួយនឹងយើងទេណាឯងត្រូវធ្វើតាមឯកសារនេះទាំងអស់រួមនឹងការលេងលះផងដែរលោកជំទាវពិតជាហត់នឹងការរងចាំខ្លាំងហើយមកទៅនោះរឿងលេងលះខ្ញុំធ្វើបានតែក្រៅពីនឹងខ្ញុំមិនអាចប្រកល់ឲ្យបានទេព្រោះថាកូនខ្ញុំមិនមែនជាចៅរបស់លោកជំទាវឡើយនេះឯងកលាសម្ដីមែនទេហានាងកែវនេះឯងគិតរមិលគុណជាមួយនឹងយើងអញ្ចឹងហ៎យើងដឹងថាមិនមែនជាចៅរបស់យើងតែឯងនេះគួរគិតឲ្យបានល្អបន្តិចទៅយើងយកកូនឯងមកចិញ្ចឹមចាត់ទុកថាយើងនេះចិត្តល្អពេកទៅហើយយ៉ាងម៉េចឯងដឹងហើយហ៎ថាឪពុកវាជានរណាស្រីស្អីដេកជាមួយនឹងប្រុសផ្ដេសផ្ដាស់មិនដឹងថាមិនមែនជាប្តីរបស់ខ្លួននោះនេះមិនមែនជាល្បីរបស់លោកជំទាវទេលោកជំទាវចិត្តអាក្រក់នេះធ្វើបានសូម្បីតែរឿងអប្រេងនៅក្នុងផ្ទះបានឲ្យលោកជំទាវខ្ញុំមិនចង់វែងឆ្ងាយនោះទេអ្វីដែលជារបស់លោកជំទាវនោះខ្ញុំនឹងប្រកល់ឲ្យតែបើជារបស់ខ្ញុំមិនប្រកល់ឲ្យជាដាច់ខាតទោះបីជាខ្ញុំត្រូវចិញ្ចឹមកូនម្នាក់ឯងក៏ដោយចាស់ខ្ញុំនឹងចេញពីផ្ទះនេះអ្នកម៉ែឲ្យនាងទៅចាស់ត្រឹមត្រូវប៉ុណ្ណឹងគ្មានអ្វីគួរឲ្យអស្ចារ្យនោះទេអ្នកម៉ែក៏មានច្រើនចៃមិនអត់ទៅហើយតែដោះលែងវាឲ្យទៅជុំគ្រួសារវាទៅណាអ្នកម៉ែមិនមែនជារឿងឯងទេកុំចេះលូកមាត់
យើងអរគុណនាងហើយដែលនាងស្រឡាញ់យើងរហូតមកតែយ៉ាងណាយើងគ្មានចិត្តទៅលើនាងសោះហើយយើងនេះក៏ជាបរិសុទ្ធពេញលក្ខណៈល្អដែរព្រោះយើងមិនបានប៉ះពាល់ទៅលើខ្លួននាងទេតែយើងនេះសូមប្រាប់មួយម៉ាត់ថាកុំទុកចិត្តនឹងស្រឡាញ់នរណាម្នាក់ភ្លេចខ្លួនឯងព្រោះចិត្តគេមិនដូចខ្លួននាងទេបើគេមើលមកឃើញថានាងមិនចេះស្រឡាញ់ខ្លួនឯងនោះគេក៏មិនប្រថុយព្រមរស់ជាគូជាមួយនាងពេញមួយជីវិតដែរនេះគឺមកពីនាងរើសមនុស្សដេរឆានមកធ្វើជាគូ យើងសួរឯងទៅមើលតើឯងសមជាមនុស្សដែលមានយសទេអាឌីកម្មដែលឯងបានសាងឯងនឹងទទួលថ្ងៃណាមួយជាមិនខានឡើយអូឯងមកដល់ហើយមុនដំបូងយើងគិតថាឯងកំសាកអន្តាដែលទុកប្រពន្ធកូនចោលរឿងនេះសំណាងហើយដែលយើងមិនរករឿងឯងនោះនៅមកសំដីហំហានដាក់យើងទៀតអញ្ចឹងយើងថាឯងមិនហ៊ានទេព្រោះឯងមានរឿងច្រើនណាស់ដែលអាក្រក់លើសពីនឹងទៅទៀតតែបើកែវព្រមបិទរឿងនេះទៅហើយពួកយើងចាប់គ្នាត្រឹមនេះទៅចុះហើយពួកយើងកុំជួបគ្នាទៀតអីបានតាឯងគ្មានប្រយោជន៍អីឲ្យយើងផងយើងទុកក៏មិនចំណេញដកចេញក៏មិនខាតដែរវើយអាក្មេងពីម្សិលមួយថ្ងៃយកវាចេញឲ្យឆ្ងាយពីមុខយើងទៅរឿងឯកសារដីនោះយើងមិនអោយអ្នកណាចង់ធ្វើអីយើងហ៎នាងកែវឯងនេះមិនបានធ្វើតាមសន្យាជាមួយនឹងយើងទេយើងចាត់ទុកថាជារបស់ដែលឯងត្រូវសងគុណយើងព្រោះយើងចិញ្ចឹមឯងមកតាំងពីបាត់ជើងក្រហមមកម្លេះបានលោកចន្ទទេចង់បាត់តែឯងនោះខ្ញុំប្រកល់ឲ្យទៅចាស់ចាប់ពីថ្ងៃនេះទៅពួកយើងគ្មានគុណគេអ្វីទៀតឡើយខ្ញុំក៏មិនមកចោះទីនេះនាំតែចង្រៃដែរឃើញទេអ្នកម៉ែវានេះពិតជាពូវិញមែនតែណហើយចាស់បើបានប៉ុណ្ណឹងទៅហើយក៏ល្អដែរទុកឲ្យចាស់របស់អ្នកម៉ែនោះអីហើយអ្នកម៉ែនេះក៏មិនចាំបាច់ហត់នឹងចិញ្ចឹមកូនវាដែរព្រោះខ្ញុំមើលទៅឃើញថាគ្មានចំណេញអីផងនឹងបានត្រឹមតែហន់កាលនោះបើនាងព្រមឲ្យយើងពួកយើងនេះក៏មិនធ្វើបាបនាងដែរតែយើងនេះត្រឹមមិនបាននឹងនាងដែលស្រឡាញ់ប្តីយើងឡើងញ័រខ្លួនព្រមចាញ់បាប់គ្រប់យ៉ាងនាងនេះល្ងង10គត់ហើយមិនដឹងថាអ្នកណាទេដែលល្ងងនោះអ្នកនាងបានធ្វើអ្វីកុំគិតថាគ្មានអ្នកណាដឹងឲ្យសោះនេះតែខ្ញុំនេះមិនរវល់ព្រោះគិតថាមិនមែនជារឿងរបស់ខ្ញុំតែខ្ញុំជូនពរអ្នកនាងឲ្យមានក្តីសុខបានយូរណាកុំឲ្យគេបោកបញ្ឆោតចិត្តដូចជាខ្ញុំអីអត់ទេខ្ញុំខុសពីអ្នកនាងព្រោះខ្ញុំមិនបានអស់ខ្លួនប្រាណជាមួយនឹងមនុស្សដែលខ្ញុំមិនស្រឡាញ់ឡើយចុះអ្នកនាងវិញនោះឥឡូវមានកូនហើយណានាងនិយាយចង់បានន័យថាម៉េចឬគ្រួសារយើងទេនាងគួរគិតពីរឿងនាងវិញទេគួររស់នៅបែបណាបើនាងគ្មានអ្វីសោះនោះនាងប្រពន្ធកូនខ្ញុំអាចចាំគេបានតាតោះកែវទៅជាមួយបងកុំនៅទីនេះទៀតអីព្រោះទីនេះជាឋាននរកទេតែយើងមិនស្ដាយអីទេឥឡូវនេះបានដូចបំណងហើយម៉ែសង្ឃឹមថាពួកឯងនេះស្មោះត្រង់នឹងគ្នាកុំនាំរឿងឲ្យម៉ែឈឺក្បាលទៀនចាអ្នកម៉ែកូនយល់ហើយជីកចាស់ពូកែខ្លាំងណាស់បើគេមរតកធ្លាក់មកពេលណាយាយឯងនឹងចូលចុងចាប់ចុចហើយយីហេតុអីបានជាអូនមិនទៅជាមួយបងសូមអូនទុកឱកាសឲ្យបងធ្វើជាឪពុករបស់គេផងបងដឹងថាបងខុសដែលបងបំពេញលើអូនតែបងគ្មានបំណងនោះទេអ្នកប្រាខ្ញុំទៅជាមួយអ្នកប្រុសមិនបាននោះទេព្រោះថាខ្ញុំនៅធ្វើចិនមិនតាន់បានឡើយខ្ញុំស្រឡាញ់ប្តីខ្ញុំមករហូតហើយអ្នកប្រុសវិញក៏ចឹងដែរហេតុអីចូលមកក្នុងជីវិតរបស់ខ្ញុំបើកុំទៅអ្នកប្រុសម្ល៉េះពួកយើងនឹងបានរស់នៅជាមួយគ្នារហូតហើយហេតុអីបានជាអូនជឿជាក់ម្ល៉េះថាគេនឹងរស់នៅជាមួយអូនបានទាំងដឹងថាគេមិនស្រឡាញ់អូននោះហើយគេក៏មិនដែលដេកជាមួយនឹងអូនដែរបងទេដែលជាមនុស្សដំបងសម្រាប់អូនណាមួយបងក៏ស្រឡាញ់ពេញចិត្តនឹងអូនដែរបងធ្វើបែបនេះមិនមែនដោយសារបង្ខំចិត្តទេអ្នកប្រុសធ្វើលើប្រពន្ធមិនអញ្ចឹងប្តីខ្ញុំរករឿងពួកយើងចាត់ទុកថាសំណាងណាស់តាហើយនេះអូននៅគិតថាគេល្អទៀតអូនត្រូវគេបោកស្ទើរតែពាក់កណ្ដាលជីវិតទៅហើយណានៅមិនស្វាងទៀតតោះអូនទៅនៅជាមួយបងមិនអោយអូនពិបាកទេខ្ញុំមិនទៅទេកូនមួយខ្ញុំអាចចិញ្ចឹមបានអ្នកប្រុសទៅចាហើយពេលនេះអូនគិតឃើញហើយថាចង់ទៅនៅឯណានោះអូនមិនចង់ជួបសាច់ញាតិអូនទេចាំបងនាំអូនទៅខ្ញុំមានសាច់ញាតិដែរសូម្បីតែឪពុកម្កានក៏មិនចិញ្ចឹមខ្ញុំផងនោះតែនេះក៏ណៃណាខ្ញុំក៏មិនដឹងតើខ្ញុំមានអ្នកណាទៀតទេអ្នកប្រុសក៏មកបោកឲ្យខ្ញុំទៅជាមួយអីកែវបងសុំទៅចុះណាបងមិនដាល់កុហកអូនទេពេលអូនទៅដល់អូននឹងមានសង្ឃឹមឡើងវិញហើយព្រោះអូនមានគ្រួសារមួយដែលកក់ក្ដៅបំផុតអត់ទេខ្ញុំមិនទុកចិត្តអ្នកណាទៀតឡើយខ្ញុំមិនទៅជាមួយនឹងមនុស្សដែលចាប់ខ្ញុំនោះទេខ្ញុំមិនទុកចិត្តអ្នកណាឡើយបានហើយខ្ញុំមិនចាញ់បោះក្តីស្រឡាញ់ខ្លាំងខ្លាយទៀតនោះទេកូនម៉ែយើងនឹងនៅជាមួយគ្នាណាកូនតើអូនចង់ជួបម្ដាយនិងលោកតាទេ
ឲ្យតែអូនទៅតាមបងអូននឹងបានជួបហើយអូនមិនចង់បានគ្រួសារបែបហ្នឹងទេមានលោកតាមានម្ដាយមានកូនហើយក៏មានបងដែរប៉ុណ្ណឹងហើយនៅមិនគ្រប់គ្រាន់ទៀតឬមួយក៏អូនចង់បានបែបរឿងវេទនាដដែលទៀត បាប៉ាដូចជាអ្នកប្រុសនិយាយមែននោះខ្ញុំនឹងទេតែបានអ្នកប្រុសកុហកខ្ញុំនោះអ្នកប្រុសនឹងមិនបានឃើញខ្ញុំហើយនឹងកូនឡើយពួកគេក៏បានទៅដល់ផ្ទះលោកដង្ខេ ចៅស្រីមកដល់ហើយតានឹកចៅខ្លាំងណាស់បន្ថាអញពិតជាពូកែមែនដែលឯងជួយនាងនឹងកូនមកបានណាចៅ នាងតើរឿងរ៉ាវវាយ៉ាងណាតែអ្នកប្រុស កែវអូនជាចៅរបស់លោកតាដែលបាត់បង់ទៅឯចំណែកបងវិញជាចៅចិញ្ចឹមរបស់លោកតាហើយអូនក៏មានម្ដាយដែរតែគាត់មានសតិមិនសូវជាល្អទេហើយជំងឺរបស់គាត់គឺការតាំងតែពីអូនបាត់ខ្លួនទៅម្ល៉េះ ម៉ែចុះហេតុអ្វីមិនទៅរកខ្ញុំបើដឹងថាខ្ញុំនៅផ្ទះលោកជំទាវនោះដឹងទេថាខ្ញុំពិបាកយ៉ាងណា អូនកុំបន្ទោសអ្នកនៅទីនេះអីបងទៅតែដឹងដោយសារតែពូសុយគាត់ប្រាប់ទេតែបងក៏មិនដឹងថាអូនជាចៅរបស់លោកតាដែរពេលដែលបងនាំពូសុយមកដល់ទីនេះទើបដឹងថាគាត់ស្គាល់លោកតាដែរហើយលោកតាក៏ដឹងនៅពេលនោះដែរទៅលោកតាចង់ទៅយកអូនមកភ្លាមតែខ្លាចអូនមិនព្រមមកព្រោះអូននៅស្រឡាញ់ពេញចិត្តនឹងអាឌីនៅឡើយណាមួយបងក៏មិនដឹងថាពួកគេបោកអូនអញ្ចឹងដែរពេលដែលបងដឹងច្បាស់ហើយទើបបងទៅរកអូនតែក៏ឃើញអូនមានកូនទៅហើយគឺរឹតតែមិនហ៊ានទៅទៀតដល់ពេលដឹងថាកូនជារបស់បងនោះបងក៏ក្លាហានទៅនិយាយជាមួយអូនរហូតតតែបានដល់ឥឡូវហ្នឹងណា ចៅស្រីរឿងនេះចៅបន្ថាគេចង់បញ្យល់ប្រាប់ដោយខ្លួនឯងគេមិនចង់បង្ខំចិត្តចៅទេ ខ្ញុំយល់ហើយលោកតាពេលនេះចាស់សប្បាយចិត្តណាស់ទៅហើយដែលបានមកជួបជុំគ្រួសារវិញនោះចំណែកអ្នកម៉ែអ្នកណាទេខ្ញុំចង់ជួបគាត់ខ្លាំងណាស់តាំងពីកើតមកខ្ញុំមិនអាចឃើញនោះទេកូនមកវិញហើយម៉ែនឹកកូនរត់ថ្ងៃម៉ែសប្បាយចិត្តខ្លាំងណាស់ហើយចុះនេះជាកូនរបស់អ្នកណាទៅម៉ែនេះជាចាស់របស់ម៉ែហើយណាម៉ែស្រឡាញ់ទេ ស្រឡាញ់ចៅស្រីទៀតម៉ែរត់តែស្រឡាញ់ ណែឯងមើលកូនឲ្យបានល្អណាកុំឲ្យគេយកកូនទៅបាត់មនុស្សសម័យឥឡូវនេះណាຕົកចិត្តមិនបានទេស្រឡាញ់យើងលួងលោមយើងពេលមានកូនហើយលួចយកទៅបាត់មើលឲ្យម៉ែមើលបន្តិចមើលអូយស្អាតណាស់ចៅស្រីអើយអូយដូចកូនស្រីខ្លាំងណាស់នេះឯណាប្តីឯងហាអ្នកណាគឺជាប្តីឯងទៅហើយឯងក៏ប្រាប់ឲ្យសោះណាថាឯងគ្មានប្តីម៉ែអត់សប្បាយចិត្តនោះទេម៉ែគឺឪពុករបស់គេណែ ម៉ែគឺខ្ញុំនេះហើយជាឪពុករបស់គេណាម៉ែសប្បាយចិត្តបានហើយខ្ញុំមិនយកកូនរត់ទេ ម៉ែទុកចិត្តព្រោះថាឯងនេះមើលថែម៉ែរហូតមកម៉ែសប្បាយចិត្តដែលឯងចេះស្រឡាញ់គ្នាហើយមានចៅឲ្យម៉ែទៀតផង លោកពុកមានចៅទូតម្នាក់ហើយលោកពុកសប្បាយចិត្តដូចខ្ញុំទេ ពុកសប្បាយចិត្តណាស់កូនពេលនេះឯងដូចជាដឹងខុសត្រូវច្រើនណាស់នេះមកពីឯងបានជួបកូនមែនទេ ចាលោកពងខ្ញុំនឹកកូនខ្ញុំមករហូតតែពេលនេះពួកគេមកវិញហើយខ្ញុំសប្បាយចិត្តណាស់សប្បាយចិត្តខ្ញុំនាំនាងយកទៅក្នុងបន្ទប់ហើយណាលោកពុកណាតាកូនបុនក៏ទៅដែរទេម៉ែពុកកូនជួបជុំគ្នាហើយសប្បាយចិត្តណាស់សប្បាយចិត្ត ពុកសង្ឃឹមថាកូននឹងជាសះស្បើយឡើងវិញណា 2 ឆ្នាំកន្លងផុតទៅអ្នកម៉ែខ្ញុំមិនព្រមទេតើពេលណាទៅអ្នកម៉ែរៀបការឲ្យពួកខ្ញុំនេះកូនខ្ញុំ2 ឆ្នាំទៅហើយណាអ្នកម៉ែឲ្យខ្ញុំចាំដល់ពេលណាទៀតទេឯងចង់រៀបការមែនទេឯងមើលកូនឯងទៅមើលប៉ុណ្ណឹងយើងខ្មាស់គេសឹងយកកថោគ្រប់ក្បាលទៅហើយមិនចង់ឲ្យគ្រួសាររបស់យើងនេះខ្មាស់គេលើសនឹងទៀតមែនទេហាចាអ្នកម៉ែថាកូនតូចកើតហើយចាំរៀបការក៏បានដែរនោះអ្នកម៉ែនេះចង់លេបសម្ដីមែនទេអញ្ចឹងខ្ញុំមិនព្រមនោះទេណាខ្ញុំមានចៅឲ្យអ្នកម៉ែទៅហើយរឿងទ្រព្យសម្បត្តិក៏អញ្ចឹងដែរគ្មានឃើញអ្វីអញតិចទេរហូតមកដល់ពេលនេះឯងចង់បានទ្រព្យយើងឬក៏ចង់រៀបការជាមួយនឹងកូនយើងទៅយើងមើលទៅឯងដូចជាមិនបានស្រឡាញ់កូនយើងទេអ្នកម៉ែកុំធ្វើឲ្យកូនអស់ចិត្តអីសិនណាបើមិនអញ្ចឹងទេអ្នកម៉ែមិនបានឃើញមុខចៅរបស់អ្នកម៉ែទៀតឡើយអ្នកម៉ែចាំទុំ
តាមចិនបើត្រឹមមិនបានក៏ចេញពីទីនេះទៅចំណែកចៅប្រុសយើងបើឯងទុកយើងចិញ្ចឹមតែបើឯងយកទៅយើងក៏មិនខ្វល់ហើយអ្នកម៉ែនិយាយគ្មានយល់អារម្មណ៍ជាស្រីដូចគ្នាសោះហើយរឿងនេះខ្ញុំនឹងប្រាប់ប្តីខ្ញុំឯងគិតថាយើងនេះខ្លាចឯងអញ្ចឹងមែនទេឯងសាក់និយាយទៅតើកូនប្រុសយើងស្ដាប់ឯងឬក៏ស្ដាប់យើងហាបើអញ្ចឹងអ្នកម៉ែក៏សាក់ជាមួយគ្នាមកក្តារទេកុំប្រហើនដាក់យើងចង់ដេញឯងចេញថ្មណាក៏បានដែរថ្ងៃក្រោយកុំឲ្យយើងក្តៅក្រហាយជាមួយនឹងឯងទៀតបានតែអ្នកម៉ែគ្មានហេយាយឯងរំមិនយូរទេខ្លាំងសិនចាស់ខ្ញុំនឹងបញ្ចុះបញ្ចុះប្តីខ្ញុំឲ្យផ្ទៃទ្រព្យទាំងអស់បើទោះជាមិនបានរៀបការក្តៅចាស់យើងនេះចង់មើលថ្ងៃនោះខ្លាំងណាស់នៅពេលដែលយាយកញ្ចាស់ឯងគ្មានសល់អ្វីយាយជំទាវនោះធ្វើបាបអូនទៀតហើយបានជាអូនមករកបងដល់ទីនេះមែនហើយបងនេះយាយកញ្ចាស់នោះមិនព្រមរៀបការឲ្យពួកខ្ញុំសោះហើយអើយខ្ញុំដូចជាអស់ត្រឹមនឹងការរងចាំហើយណាបងខ្ញុំមកនេះគឺយកកូនមកលេងជាមួយបងដែរណាអូនពិតជាដឹងចិត្តបងខ្លាំងណាស់អូនមានអីឲ្យបងធ្វើមែនទេបងធ្វើបានទាំងអស់ឲ្យតែអូនបានសុងបងសម្រាប់យាយកញ្ចាស់នោះចោលទៅចំណែកប្តីខ្ញុំនោះវាខ្វិនហើយបើបងសម្រាប់វាបានបងក៏អាចឡើងទៅនៅផ្ទះនោះបានដែរណាប្រពន្ធបងឆ្លាតណាស់បងនឹងបំពេញតាមបំណងរបស់អូនទៅចុះតែឥឡូវនេះអូនត្រូវផ្ដល់រង្វាន់ឲ្យបងសិនណាមិនដឹងជាស្អីទេបងឯងនេះមិនដែលធ្វើឲ្យអូនខកបំណងឡើយលោកយប់ឡើងអាត្រៃបាននាំគ្នាចូលផ្លាំងប្រាប់របស់លោកជំទាវពួកឯងជាអ្នកណាបាត់ទៅមកទីនេះបានហ៎អូយជួយផងអូយជួយផងយាយកញ្ចាស់ឯងត្រូវប្រគល់របស់ដែលមានតម្លៃទាំងអស់មកឲ្យយើងបើសិនជាចង់រស់នៅបន្តទៀតឲ្យឆាប់ឡើងមកអូយជួយផងអូយជួយផងយាយជំទាវយកមួយទៅជំទាវស្អីគ្មានទ្រាំនោះពួកឯងឆាប់ប្រមូលអស់មកតាន់ពួកវាកំពុងតែដេកលក់ឲ្យលឿនឡើងឆាប់ឡើងអ្នកម៉ែមិនអីទេអ្នកម៉ែកូនពិតជាអត់ប្រយោជន៍ណាស់ដែលជួយអ្នកម៉ែមិនបានអ្នកម៉ែកុំស្លាប់ចោលកូនអីណាអ្នកម៉ែពួកឯងវាស្លាប់ហើយតោះពួកយើងចំណែកអាខ្វិននេះវិញទុកឲ្យវារស់ទៅចុះអ្នកម៉ែចាំមិនហើយបងយាយកញ្ចាស់នោះស្លាប់ហើយតើបងបានរបស់អ្វីមកខ្លះទេបងជាអ្នកសម្លាប់វាដោយផ្ទាល់ដៃរបស់បងនេះប្រាក់ច្រើនណាស់អូនពួកយើងចាយ10ជាតិទៀតក៏មិនអស់ដែរក៏មិនតោះយើងអីណាគឺមកពីយាយឯងធ្វើបាបយើងមុនទេយើងនឹងនាំប្តីយើងទៅនៅលើផ្ទះនឹងហើយរឿងងាយសោះអូនពិបាករាប់ឆ្នាំបើដឹងអញ្ចឹងបងជួយអូនតាំងពីយូរមកហើយមិនបដ ாய் ឲ្យអូនពិបាកដល់ម្លឹងទេមិនអីទេបងពេលនេះពួកយើងសម្រេចហើយលោកស្អែកឡើងនាងបោះស្បាបានមកដល់ផ្ទះខូចដូច្នេះហើយនាងបានធ្វើជាស្រែកយំអ្នកម៉ែបងនេះអ្នកទាំងអស់គ្នាកាត់អ្វីទេអ្នកម៉ែហើយពួកអ្នកបំរើបាត់តាណាអស់ហើយមិនបានជាបណ្ដាយឲ្យមានរឿងដូចនេះអូនទៅមកពីណានេះសំណាងឲ្យដែលអូនមិននៅកុំអីគ្មានសុវត្ថិភាពទេតែជាអញ្ចឹងយើងក៏សប្បាយចិត្តទៅវិញទេនេះអូនទៅផ្ទះម៉ែអូនតាអូនឃើញបងលងលក់តែមិនហ៊ានរំខានតែឥឡូវអើយបើជាមានរឿងបែបនេះទៅវិញអូនពិតជាគ្មានបានការមែនមិនអីទេតែពេលនេះបងខ្វិនហើយដើមរួចទេអូនហើយអ្នកម៉ែក៏ឈឺទៀតអូនកុំតណាទៀតណានៅមើលថែអ្នកម៉ែនឹងបងផងឯអ្នកបំរើពេលនេះគឺរត់ភ័យស្លន់ស្លោរឿងប្រយុទ្ធមិញគេសុំឈប់អស់ហើយនៅតែពូសយម្នាក់ប៉ុណ្ណោះខ្ញុំមិនមែនជាកម្លាំងយៈទេខ្ញុំមើលថែកូនតែម្នាក់ឯងរកពេលដីពួនសឹងមិនបានទៅហើយនៅឲ្យមើលថែពីនេះម្ដាយកូនឯងទៀតទេអើយប្រហែលជាខ្ញុំត្រូវគិតសាច់ជាថ្មីហើយបងមានមាសប្រាក់ទេបងរកអ្នកបំរើថ្មីទេកូនឃើញទេវាចេញចរិតពិតហើយវាមិនបានស្រឡាញ់ឯងដោយដែលម៉ែគិតអញ្ចឹងតែម៉ែស្រឡាញ់កូនប្រុសរបស់ម៉ែទើបម៉ែព្រមទទួលហើយសង្ឃឹមថាវាកែគំនិតតែសត្វក្អែងទោះមានទំនុំពាក់ស្លាប់ហងខ្ពង់ខ្ពស់យ៉ាងណាក៏នៅតែជាសត្វក្អែងដែរនាងបោះស្បាកម្មតាមតនឯងតនហន់ហើយនាងនរកមកចាប់ជៀនអ្នកម៉ែដាក់ដំណាក់កាលនេះទៅហើយនៅចេះបោះប្រូទីន
បងឌីបងមើលម៉ែបងចាស់តែខ្ញុំធ្វើអីខុសបានជាស្អប់ខ្ញុំខ្លាំងម្ល៉េះបងជួយឆ្លើយនឹងខ្ញុំបន្តិចមក អូនកុំប្រកាន់នឹងគាត់អីណាអូនគាត់ចាស់ហើយគាត់ចេះតែនិយាយទៅទេ មិនអីទេខ្ញុំស្ដាប់តាមបងចាស់ចាំខ្ញុំនេះជួយមើលថែគាត់ក៏បានចំណែកបងវិញនោះឲ្យអាសូរជាអ្នកមើលថែទៅចាស់ អញ្ចឹងក៏អញ្ចឹងទៅចុះ ស្អែកឡើងអត្រែក៏បានមកផ្ទះនាងបោះស្បាពួកគេមករស់នៅជុំគ្រួសាររបស់គេពួកឯងមកទីនេះធ្វើអីទៅពួកឯងឆាប់ចេញទៅវិញទៅចេញទៅយ៉ាងម៉េចហើយលោកជំទាវពួកកែជំទាវឡែតឥឡូវយ៉ាងម៉េចទៅហើយមិនក៏មិនខ្លាំងទៀតទៅយើងនេះខំធ្វើល្អជាមួយជំទាវឯងនេះច្រើនណាស់មិនដែលមើលឃើញអំពើល្អរបស់យើងនោះទេពេលនេះយ៉ាងម៉េចទៅហើយហាស្គាល់រសជាតិដែលត្រូវគេជិះជាន់ហើយឬនៅធ្វើអើយ យើងនេះស្គាល់សណ្ដានឯងច្បាស់ណាស់ថាជាសណ្ដានថោកទាបឥតគេខ្មាស់តែយើងស្ដាយដែលយើងនេះមិនឲ្យកូនយើងពេកទើបយើងដេញជើងឯងវាមិនទាន់នេះគឺជាមូលហេតុដែលយើងមិនព្រមរៀបការឲ្យពួកគេដោយពួកឯងនេះណាបានតែទៅដេកគុកទេទើបសមយើយាយកញ្ចេះណាសម្ដីខ្លាំងដាក់យើងទៀតទេជួយខ្លួនឯងឲ្យរស់សិនទេពេលនេះដើមមិនរួចផងនៅហំទៀតបងត្រែអូជីកញ្ចាស់ទម្លាក់ចណ្ដាលទៅបើវាមិនស្លាប់យើងនឹងធ្វើឲ្យវានេះឈឺចាប់បន្តិចម្ដង បោះស្បាអូនធ្វើអីហ្នឹងគាត់ជាម្ដាយក្មេករបស់អូនណាហេតុអីក៏អូនធ្វើអញ្ចឹងដាក់គាត់ បងចូលខុសហើយបងនេះមិនដែលដឹងថាគាត់អាក្រក់យ៉ាងណានោះទេគាត់ជួលគេឲ្យទៅសម្រាប់អូនចោលតែជីវិតអូននេះវាថ្លៃទៅមានជីវិតរស់ បងមិនជឿថាអ្នកម៉ែធ្វើអញ្ចឹងទេព្រោះគាត់ស្រឡាញ់ចៅគាត់ខ្លាំងណាស់អូនកុំកុហកបង ហេម៉ែបងល្អខ្លាំងណាស់ខ្ញុំនិយាយអ្វីក៏បងមិនដែលជឿខ្ញុំដែរគាត់ងប់នឹងមានប្រាក់ខ្លាំងណាស់គាត់ក៏មិនដែលស្រឡាញ់អ្នកណាក្រៅពីបងនឹងខ្លួនគាត់ដែរបានហើយឯងសម្លាប់យើងទៅកុំអាលអីណាយាយកញ្ចាស់ចាំស្ដាប់រឿងពិសេសសិនទេថាបងឌីនេះគ្មានកូនទេចំណែកកូននេះគឺជាកូនប្តីចាស់របស់ខ្ញុំហើយពេលនេះគាត់ក៏មករស់នៅទីនេះដែរ អូននិយាយស្អីប្តីចាស់ស្អីទៅនេះអូនមិនមែនមានកូនជាមួយបងទេអូនឯងក្បាត់បងមករហូតអញ្ចឹងហ៎មែនហើយអាល្ងើនាងជាប្រពន្ធរបស់យើងណាវើយហើយកូនក៏ជាកូនរបស់យើងដែរក្នុងជីវិតរបស់ឯងគ្មានអ្នកបន្តពូជឲ្យឯងទេឯងគ្មានកូនទេ អត់ទេឯងកុហកយើងកូននេះជាកូនរបស់យើងមិនមែនជាកូនឯងទេយើងមិនជឿទេ ប្តីនិយាយប៉ិនណាស់បងគ្មានកូននោះទេបងប្រាថ្នាច្រើនហួសកម្រិត បងល្ងងណាស់ពេលនេះយកម៉ែកូននេះចេញពីផ្ទះនេះទៅចង់ឲ្យចាប់បោះចុះក្នុងទឹកអត់ទេពួកឯងអាក្រក់ណាស់ពួកឯងអាក្រក់ណាស់ តោះអូនយកមាសប្រាក់មកដាក់កន្លែងដើមវិញទៅគ្រាន់តែដូរម្ចាស់តែប៉ុណ្ណោះ ចៅយកមិនគឺជាឯងយើងស្ដាប់សំឡេងឯងបានពួកឯងថោកទាបណាស់ ពួកឯងឈប់ភ្លាមមិនអាចយកអ្នកណាចេញពីទីនេះបានទេអ្នកដែលប្រព្រឹត្តបកលខ្លួនទៅព្រោះប៉ូលីសពាត់ជំចិត្តអស់ហើយ លោកជំទាវយ៉ាងម៉េចទៅហើយលោកជំទាវឈប់ខ្លាចទៅណាពួកគេមិនរួចខ្លួនទេប៉ូលីសបានធ្វើការងាររបស់គេហើយក ែវនាងជួយពួកយើងផងបងមិនទាន់ចង់ស្លាប់ទេកែវបងសុំទោសអូនគ្រប់យ៉ាងណាកែវសូមអភ័យទោសឲ្យបងផង មិនអីទេបងខ្ញុំបានអភ័យទោសឲ្យបងតាំងពីខ្ញុំឈានជើងចេញពីផ្ទះនេះម្លេះបងកុំគិតក្នុងចិត្តអីណា បងអរគុណកែវណាស់ពេលនេះពួកយើងមកជួយអញហើយអញកុំភ័យអីណា អត់ទេយើងអត់បាត់ធ្វើអីទេគឺអត់តែទេវាជាអ្នកប្លន់យើងមិនដឹងរឿងទេមែនហើយពួកខ្ញុំអត់ដឹងរឿងទេសូមលោកដោះលែងពួកខ្ញុំទៅ ចង់យករួចខ្លួនផងពួកយើងទៅដេកគុកទាំងគ្រួសារទៅទើបមិនបែកគ្នា អត់ទេលែងយើងទេឯងមិនខឹងយើងទេនាងកែវយើងធ្វើបាបឯងច្រើនណាស់ពេលនេះយើងដឹងខ្លួនហើយថាយើងធ្វើខុសលើឯងច្រើនមែនទែនយើងសុំទោសឯងផងណាមិនអីទេលោកជំទាវរឿងនេះខ្ញុំមិនប្រកាន់ឡើយបាក់កុំតែបានលោកជំទាវចិញ្ចឹមខ្ញុំនោះម្លេះខ្ញុំគ្មានថ្ងៃនេះនោះទេលោកជំទាវទៅនៅជាមួយនឹងខ្ញុំទៅណាចាត់ទុកថាខ្ញុំជាកូនលោកជំទាវទៅចាយើងអាក្រក់ណាស់ឯងចង់បានយើងធ្វើជាម៉ែរបស់ឯងទៀតទេយើងខ្មាស់ខ្លួនឯងខ្លាំងណាស់ លោកជំទាវពួកខ្ញុំយល់ហើយដូច្នេះនាំគ្នាទៅនៅផ្ទះខ្ញុំទៅមានអ្នកបម្រើច្រើនដើម្បីជួយមើលថែចាំដល់ពេលជាសះស្បើយហើយចាំលោកជំទាវមកទីនេះវិញកុំហួសពេលដែរ យើងអរគុណពួកឯងហើយដែលមិនស្អប់ខ្ពើមយើងព្រមទៅនៅជាមួយនឹងពួកឯងចោះ
គ្រួសារនាងបុស្បាត្រូវបានដេកគង់ចំណែកឯលោកជំទាវនិងកូនត្រូវបាននាងកែយកទៅមើលថែរួមជាមួយនឹងម្ដាយរបស់នាងដែរពួកគេក៏បានរស់នៅជាមួយនឹងគ្នាយ៉ាងមានក្តីសុខបំផុត